យើងកណៅសេអត់សូវសអញ្ចឹងហីឥឡូវផ្អែកទេនេះអូយច្បិននេះនិយាយនៅតែក្នុងបន្ទប់បិទចិត្តហ្នឹងឲ្យសអឲ្យញ៉ាំរបស់ឆ្ងាញ់ឆ្ងាញ់អញ្ចឹងណាហើយបិទបន្ទប់ចិត្តហ្នឹងមានតែថតថ្ងៃអញ្ចឹងងាប់អីហេចឹងតែស្ទាក់សាមសាទេតាចឹងអុកស៊ីហ្សែនហេអញ្ញាញ់សវឿនទៅណាហ្នឹងអីណាពេញប៉ុន្មានថ្ងៃផ្លែមែនសវឿនអាខ្ញាញ់ណែមកគេចឹងណែឆ្លើយមកបងណាស់ខ្ញុំជីជាសកណាតខ្ញុំឯងខ្ញុំនៅពេញខ្ញុំដោយគេនៅគេនៅពេញខ្ញុំឃើញសម្លៀកពាក់គេគេមកពីពេញវិចអ្នកមកវិចវិចចេញពីនឹងទៅឃើញប្រុសតែឯងនេះមុខឡើងខ្មៅឯងផ្លៃផ្លៃមកលេខប្រុសតែគេអាប់ដេតណែគេដោយឈ្មោះណាក៏មកហៅគេកញ្ញាញ់កំហាញ់ស្រួលស្រួលស្រួលតែឈ្មោះអីខ្ញុំឈ្មោះណាតូរ៉ែលណាតូរ៉ែលចាញ៉ាញ់អញ្ញាញ់នេះណែឈ្មោះគ្រីស្ទីនណាអេអាដឿនហាដោយឈ្មោះដែរណាដោដែរដោដោដាក់អីវិញចងតើខ្លាំងយើងខ្ញុំដោជាមួយចឹងព្រោះនៅស្រុកខ្ញុំគេចូលចិត្តស៊ីខ្ចងចង់និយាយចិត្តនេះចង់ចិត្តស៊ីខ្ចងអីស្រីតកក្នុងទូទួចូលចិត្តស៊ីខ្ចងតែឥឡូវចង់និយាយចាំអាដឿនសោចអីចឹងលើហើយសោចសោមកបែបខ្ចងស្កប់ស្កប់លើខ្ចងហាមាត់ហ្នឹងអឺតែតែមកចោះស្គប់មែនតើគឺហឹងចង់យ៉ាដឿនណាសមែនសមែនតើអីងាប់ហើយជើងអាស្លេកហើយធ្វើអីសមែនហ្នឹងដូចឈួតចឹងដឹងដឹងម៉េចឥឡូវគេសម័យជឿនលឿនគេតែចាក់ជាប្រហត់ឥឡូវចាក់ខ្មោចចាក់ប្រហត់ចាក់ខ្មោចអូមែននេះថ្មីម៉េចលឿនខ្សែទីទួហ៎ចាក់អីចាក់បេត្រូខ្លែងហ្នឹងហីណែសវឿនហើយមកវិញជើងធំធំមកឥឡូវហេតុតែកុំឲ្យហៅសវឿនណាណាត់តារ៉ែណាត់តារ៉ែជើងធំធំមកឥឡូវវាយបុកអីហាត់ប្រាំវាយម៉ាហ្វាយអីហាត់ប្រាអូយម៉ាហ្វាយ9នាទីម៉ាហ្វាយ9នាទីមកដឹងវាដល់2នាទីឆើយចាឥឡូវមិនគេបច្ចេកគ្នាចឹងរហូតអីបាទចេះរហូតមែនណាមកមិនឈរណាឥឡូវជិះមានសុខបាទមានសុខពុកម៉ែបងប្អូនទីគ្រប់ទាំងទីមេត្រីកម្មវិធីឆ្ងាញ់ទេនៅពេលនេះជួបជាមួយម៉ែបងប្អូនដល់ទៀតហើយតាមពេលវេលានឹងម៉ោងដល់ដែរតែកម្មវិធីឆ្ងាញ់ទេមិនកៅបឋមដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលីហួរ PLC របស់យើងបាននឹងឈលលើផ្លូវបំបែកចាផ្លូវបំបែកអរិយសັດអរិយសັດដែលចោះពីដឡើងពីដចាឡើងពីដទៅដហើយសត្វតែដហើយសត្វតែដជុំវិញជុំវិញខ្ញុំលឺសោពាកដខ្ញុំអត់សូវសុបាយចិត្តទេខាងនេះលឺដសុបាយចិត្តអត់សុបាយចិត្តអត់សុបាយចិត្តកូន1ចុះតម្រង់សុបាយចិត្តកូនបានសោយ៉ាងកាមេរ៉ាបងបាទបាត់ទៅឥឡូវឥឡូវអៀនអៀនច្រើនមែនតាមែនអ្ហ៎បាទសោយទៅថាមកឥឡូវនិយាយដាក់កាមេរ៉ាសោយសោយដាក់ហេនេះឥឡូវបាទនេះអាលាយទៀតណាពុកម៉ែបងប្អូនចាំតែចាក់ដោដោកន្លោះគេថាកន្លោះដាល់ក៏អត់ទៅដែរចាំអត់ទៅចាំឥឡូវនាំរ៉ាមអាលោកស្រីនិងកញ្ញាចាំតែជួបជាមួយនឹងសាច់រឿងចាដែលគួរដូចថាសាច់រឿងដែលតាក់ទាញតាក់ទាញមែនតើដាប់ដៃហ៎អត់ទេតាក់ទាញជាមួយនឹងបងប្អូនកំពុងតែចង់តាមដានតារាកិត្តិយសរបស់យើងសាច់រឿងរបស់គាត់ពិតជាពិតពិតហ៎ពិតពិតតែម្ដងបាទចារិញខ្ញុំមកខាត់ពេលយូរចាសសូមជួយទស្សនាទាំងអស់គ្នាអ
េជប់ទិញជិះតាមអត់អីសក្លាអស់ហើយនេះបើទិញកង់គោយន់យកមកកាត់ធ្វើតណប់ជើងវិញដំណងជើងអឺចាំថាវាក្នោនេះក៏ទៅទុំចង់មួយខែអត់ចេះទុំសោះលោកប្តីណែចេះចេះចេះឯងកុំរៀបលើកដំណក់អីធួនធួនចឹងព្រោះអីទៅផ្កាទៅយកដាក់ខ្លាំងណាស់ហើយមិនប្រងឲ្យតប៉ែឯងហ្នឹង3ថ្នោមកអីថ្នោចុងប៉ិនឯងហ្នឹងអូយអត់អីទេបងសុកចិត្តណែការងារពិបាកបាក់ហ្នឹងបងសុកចិត្តធ្វើអញ្ចឹងណាថ្នោនោះបងគិតលីឬក៏អូអូចង់លីចង់ទូចង់អូអាហ្នឹងបងរ៉ាប់រងទាំងអស់ណែចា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 មនុស្សសុកសុកមិនមួលជាកែបងមិនអត់ខ្លាំងស្លាញ់ស្លាញ់ស្លាញ់ណែណែអីមិនទៅធ្វើជាវាក្រក់មើលនៅកណ្ដាលថ្ងៃត្រង់ណែអូនណាយើងការពេញច្បាប់តែប្តីយ៉ាងណាថាការប្រោច្បាប់ទៅយើងទៅដូចកូនវិញឥឡូវណែមើលបងចង់មានការងារខ្លះសួរនួនឯងអញ្ចឹងណាសួរថាម៉េចតែហ្នឹងហើយចែអាបងចង់ប៉ិនទ្រូងអូនឯងតែគិតអីរឿងអញ្ចឹងអញ្ចឹងហ៎ចង់ឲ្យប៉ិនទៅប៉ិនទ្រូងប៉ិនកពួនជើងអីក៏ដោយម៉េចហ្មងអង្គុយខែនឹងខែទូចហ្នឹងហេណោះហើយមកខែធំមិនទៅអង្គុយមកអង្គុយខែទូចហ្នឹងបងទូចអង្គុយក្រែទូចហ្នឹងទៅហើយចុះអូនមានធំមកអង្គុយទៅបាក់ក្រែទៅធ្វើម៉េចទៅប្តីតើតើអូនឯងផ្សាយក្រែនោះមកម៉ងអង្គុយចិត្តបងចាំបងអង្គុយក្រែនេះមើលអូនឯងអង្គុយក្រែនោះមួយអញ្ចឹងតើសៃពើចង់ឃ្លាតឆ្ងាយពីបងអូអូអូយអូមុតសៃទៅអូយមុតមែនអីមើលអត់ណៃទូចខ្មាញ់ខ្មាញ់អូយហែអូនណាកុំជឿចឹងវាខ្មាស់គេញៀតស្រុកគុំឯងហ្នឹងចាំទៅពេលខ្លាញ់ចាំក្នុងបន្ទប់ក្នុងអីចឹងក្នុងលូក្នុងអីចឹងទៅគេដឹងហែក្នុងលូមិនបែបគេដឹងហែការស្រោបច្បាប់ហីមិនបាច់ចាំធម្មតារីការណាគេការខុសច្បាប់ការណាយើងការយើងទៅសុំច្បាប់ពីមេឃុំមេភូមិអីចឹងណាណែអីណាអូយថៃអើយអ្នកខ្ញុំទូចផងវាថៃនៅមិននៅមិនស្ងៀមស្អោះនេះហ៎ហើយវាពេញកម្លាំងដែរហ្នឹងខ្ញុំពេញកម្លាំងអីអត់អីចាំបងប្រហាត់ខ្លួនឯងណាអាដែងឲ្យយកគោយន់ទៅជួដីកាំងឯងធ្វើ3ថ្ងៃអីចាប់ដើមចុះកម្លាំងវិញហើយចុះកម្លាំងហីហ្នឹងហើយអញ្ចឹងបងឯងទៅចោលបាត់ទៅធ្វើម៉េចថ្ងៃណាទៅចោលហ៎ហើយបងឯងទៅចោលអូនអូយតើបងឆ្លាញ់គឺឆ្លាញ់ហើយបាទបងស្ដីទៅដឹងខ្លួនឯងការពេញច្បាប់អញ្ចឹងណាអត់មានរឿងអីទេធ្វើម៉េចនឹងដៃក៏ដូចអីអ្នកលក់មឹកអាំងហើយណាធ្វើម៉េចខ្លាញ់ហ្នឹងខ្លាញ់មិនខ្លាញ់របៀបម៉េចហ៎ដូចក្មួយខ្ញុំមិនហ្នឹងយីមែនអូនឯងក៏មកគិតអញ្ចឹងណាយើងការជិះប្តីជិះប្រពន្ធហើយណាចែកាលណាធម្មតាយើងការហើយថ្ងៃក្រោយយើងមិនមានកូនចាហើយកាលណាមានកូនយើងមានត្រូវរួមមុខរបរសិនណាយើងរួមមុខតបនោះអឺមុខតបមុខរបរនោះបានមកដឹងមិនអីអានៅយើងលក់ដូរអីដាច់ចឹងមកយើងមានមុខរបរនោះចិញ្ចឹមកូនហើយអូនឯងគិតមិនចង់ក៏អញ្ចឹងទៅនិយាយទៅណាប្តីអូនណាមានគណិតចឹងណាយើងមិនខ្វល់ទេហើយកូនយើងមកមានអនាគតល្អហើយណាលោកអត់អីទេឲ្យតែប្រពន្ធយកចិត្តប្តីអញ្ចឹងណាឥឡូវមើលបងចង់សួនឯងមួយទៀតណានៅពេលដែលការហើយនេះដែលរងថ្ងៃនេះអូនឯងញ៉ែមានអារម្មណ៍យ៉ាងម៉េចចំពោះបងនេះមានអារម្មណ៍ម៉េចអារម្មណ៍ប្តីប្រពន្ធហ្នឹងណានិយាយទៅតាំងពីអូនការជាមួយបងហើយមកយ៉ាងម៉េចស
ឆ្លាញ់បងដបថ្វេហ្មងស្អីគេដបថ្វេហ្នឹងមួយចាត់ទឹកបងជាប្តីសំឡាញ់អូពីរមួយចាត់ទឹកបងដូចតកតាអញ្ចឹងលេងជូតជូតទីនោះនោះអូណៃណៃញ៉ៃមិនចាត់ទងអញ្ចឹងណែអូនឯងចុះអត់មានគិតថងបងទូចបងអីយ៉ៃមិនហ៎ហឺនោះមិនសំខាន់ទេបងទូចធំទូចធំអត់សំខាន់ទេទូចធំអត់សំខាន់ហ្មងសំខាន់អូនឯងសំខាន់អូនដល់ត្រូវនេះគ្នាអញ្ចឹងហ៎ក៏ត្រោយជាមួយបងត្រោយត្រោយអីទៅត្រោយត្រោយមកខាងអានោះក៏យើងឆ្លងទូដោទៅឆ្លងពីអ្នកបងឯងហ្នឹងបងអូនឆ្លងមកឆ្លងទៅមកអ្នកឯងអូនអត់ឆ្លងអញ្ចឹងចាត់ទុកថាបងនោះដោអរិយសត្វហ៎តែនេះដោមនុស្សមិនដោអរិយសត្វទេណាអូនដឹងណាទៅបីទួយឬធំបងគឺជាម្ចាស់បងអូនទៅបងក៏សំណាងដែរបានស្រឡាញ់អូនឯងប្រៀបដូចជាសត្វចម្លែកបងឯងធម្មតាទេប្តីប្រពន្ធយើងតោះតែមានការលេងសើចអីចឹងទៅកំប្រុកកំប្រែងអីណាបានធ្វើឲ្យអាដេងអូនឯងហ្នឹងអាដេងសបាយក្នុងចិត្តវាថេកមិនចេះចុះគងចុះអូនណែណែអូនណែខ្មាស់គេណែខ្មាស់គេអូនណែអូនធ្លាក់ហ្នឹងណាធ្លាក់ហ្នឹងនិយាយទៅចាប់ពីពេលអូនស្រឡាញ់បងមកអូនហ្ននឹកឃើញថាអូនត្រូវទៅផ្លូវណាតើផ្លូវណាមិញចង់និយាយមិញតើផ្លូវណាផ្លូវវាមានច្រើនវាមានផ្លូវលំវាមានផ្លូវ highway ហើយនឹងផ្លូវឌឿងហែមអានោះអូនឯងចង់បានផ្លូវណាផ្លូវដើមមួយបងឯងហ្នឹងអូផ្លូវដើមមួយបងអីបាញ់និយាយច្រើនទេណាគុំអូនលីខ្នោមកយើងគុំទេអូនខ្នោទៅណាណែណែណែចឹងណាទៅណាទៅណាអូនអមមកណាស់ណាស់កូនឯងជើសบายสบายកូនឯងដូចទូទុកហ្នឹងកូនណាស់កណាអឺណាស់ណាស់ហ៎អើយហត់ព្រោះថ្ងៃនេះព្រោះក្អែងស្រីក្អែងហីណាស់ដាក់នេះកូនណាស់ណាស់ត្រឡប់ដុកអត់ចេះដើរខ្លួនឯងទេកូនម៉ែបោរហូតនេះណាស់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 រើសញ៉ាំនេះកូនណាស់អឺអឺណាស់ណាស់ចាក់កូនញ៉ាំមកបាទមកអ៊ូទេកូនណាស់ហ្នឹងឯងចាំម៉ែយកកាទៀតទៅបញ្ចុកកូនតែឯងអ៊ូតំអីហាណាស់ញ៉ាំខ្លួនឯងហ៎ឯងមិនមានយកចានយកអីដាក់ទៅចាំបាច់ដាក់ថាដាក់អីចឹងហើយណាមិនចានខ្ញុំហ៎មិនចង់និយាយឲ្យវាថាការទៅឲ្យវាស្រួលលោកហើយមានកូនប្របាក់លើដើមហត់ហ្នឹងណាកូនផងអីវ៉ាន់ផងស្អីផងលឿងតែតឯងអីតែតឯងចុះខ្ញុំបានប្រាប់ឲ្យតើថាពេលដែលខ្ញុំយួរខ្ញុំវាពិបាកយ៉ាងម៉េចណាដឹងដែរថាខ្ញុំតូចហើយខ្ញុំមើលគឺខ្ញុំមិនអត់មើលណាខ្ញុំជួយមើលទេតើខ្ញុំតូចខ្ញុំមើលតូចណែឯងឥឡូវចង់ឯងធំឯងមើលធំទៅហើយកូនកាងារហ្នឹងសិតតែជាកាងារបំឫស្រីហើយខ្ញុំពេលខ្លះកាងារឯងក៏ខ្ញុំធ្វើឲ្យវាស្រាស្រាយដូចខ្ញុំអាចធ្វើបានគឺខ្ញុំធ្វើណែខ្ញុំប្រាប់យកមុនណាខ្ញុំបិះជាមួយកូនស្ទៀមចុះស្ទៀមឡើងស្មានតែឯងម៉ែអើយខុសគ្នាដាច់ណែកុំតែឯងមានសណាញ់កូនអត់សណាញ់កុំអីខ្ញុំនៅរក់ស៊ីសួតឲ្យឯងអើយចុះឯងនៅជាមួយខ្ញុំអត់ដឹងទេហ៎ហាកូនមិនកូនអត់ដឹងថាក្លិនវាខុសគ្នាយ៉ាងម៉េចហ៎ហ៎ហើយខ្ញុំនឹងឆ្កែអីទៅហាត់មុនរកឯងទៅអាហ្នឹងចូលលក្ខណៈអាចឆ្កែគេហាត់មីនហ្នឹងអូពិបាកណាស់ថាបានប្តីទៅឲ្យវាស្រួលលោកអើយគ្រាន់តែក្អកລະបូតបាត់ស្អីគេចង់និយាយពីអីណាចង់និយាយពីអីລະបូតអីລະបូតបាត់ណាລະបូតអីລະបូតថ្មិញហ្នឹងណាລະបូតថ្មិញហ្នឹងថ្ម
្មិញធ្វើដូចមិនដឹងហ្នឹងហើយឯងដាក់វាទៅដាក់ហាងអត់អត់ចឹងហាងគេមាន brand brand អីចឹងបើចំណាយអស់លុយសុខចិត្តបានថ្មីល្អទៅយ៉ាងណាក៏ឯងនៅតែមិនយល់ដែរខ្ញុំថាមិនយល់ហ្មេចអើយកូនឃ្លានហើយនេះឯងអើយកូនឃ្លានបចុកទៅឯងឯងញ៉ាំកូនញ៉ាំមកកូនញ៉ាំមកមកមកពីឯងចឹងឃើញចុះបងនៅស្រាក់អាមីនឹងទៅឯងគ្នាទៅដល់ខ្សោយហ្មងចឹងគ្មានទៅដល់មកដឹកទៅពេទ្យឯងខាតពេលវេលាទៀតឯងឯងជួយតាពីឯងជួយបចុកកូនចុកអើអ្នកលួញ៉ោនេះអូណ៎លួនមកនេះយ៉ាហើយទៅឯងទៅហឺស្អីណោះមានឌីធីហ៎មានឌីធីមានឌីធីលៀងមកហ៎ហើយយ៉ាយកមកដបយកតែមកដបហ្នឹងម៉េចឲ្យខ្ញុំនឹងយក2-3ឡូហើយខ្ញុំហ្នឹងស្អីតំណាងចែកចាយហីណែឯងញ៉ាំនិយាយមួយគាត់ឲ្យស្រួលទៅយើងអ្នកលក់អ្នកដូរយើងអ្នករស់ស៊ីទៅប៉ុណ្្នឹងឯងណាអូននិយាយទៅអីណែណែមីនេះងាយអូណាអូនប្តីខ្ញុំហ៎ហើយបដៅកូនហ្នឹងបដៅទៅឆ្លើយប្តីខ្ញុំនេះនេះកូននេះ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 កូននេះកូនកូនហើយនេះប្តីលោកប្រពន្ធហើយស្អីកូននេះឪប៉ុនគ្នាមិនហ្នឹងកូននឹងឪប៉ុនគ្នាកុំចាញ់និយាយប៉ុននេះនេះធំជាងនេះមើលបងជប់ប្តីម៉ែណៃប្តីខ្ញុំប្តីបកើតម្នាក់នេះអ្នកបកើតប្តីចាញ់មកអត់ទេប្តីប្រពន្ធបកើតប្តីប្រពន្ធបកើតយកគ្នានេះខ្ញុំអ្នកបកើតកូនខ្ញុំហើយធ្វើម៉េចបានគ្នាពីនេះណាធ្វើម៉េចបានគ្នាបានគ្នាស្របច្បាប់ហើយមិនលួចលាក់ទេធ្វើដូចគេដូចឯងមេភូមិដឹងឮអូហ្នឹងហើយហើយយកកើតតែទូចមួយណាយូនយាយខ្ញុំមិនកើតម៉េចនេះសាកូននឹងកូនឆៃនឹងកូននេះអូហើយកូនកូនអឺណែអត់មានអឺទេកូនដឹងហើយហេចធ្វើម៉េចបានបានកូនចឹងធ្វើម៉េចគេធ្វើម៉េចយើងធ្វើចឹងទៅអឺអីអើប្តីប្រែប្រែមើលធ្វើម៉េចគេគាត់ចុកឆ្លាតអីរឿងចឹងអត់នេះគាត់ចង់និយាយថាយើងធ្វើម៉េចនេះបានរស់ការងាររស់ស៊ីអីមកបានចាំកូននេះគាត់ចង់មានន័យចឹងអត់មានន័យចឹងមិនធ្វើម៉េចបានកូនតើអត់ស្រេចតែឯងគិតទេមនុស្សខ្ចាស់ខ្លាហើយគិតម៉េចគិតទៅចំនេះប្តីនេះឯងចេញមកឌីលឌីលចឹងនេះឯងចង់ដឹងអីញ៉ៃចម្រឿនខ្ញុំមិនចង់ដឹងទេខ្ញុំចង់និយាយថាខ្ញុំចង់សួរថាអ្នកឯងខ្ញុំមិនមែនចម្រឿនទេខ្ញុំចង់សួរថាអ្នកឯងធ្វើម៉េចបានបានកូននេះអូដូចគេដូចឯងអូតែវាពិបាកបន្តិចប្តីខ្ញុំមកលឺផុតក្រមមកក្រមផុតលឺចាហ៊ុញទៅហ៊ុញមកហ៊ុញទៅហ៊ុញមកហត់នេះហត់អ្នកណាពីរហ្នឹងអ្នកណាបងទាំងអស់គ្នានោះជួយមើលកូនទាំងអស់គ្នាធ្វើការឯនោះដូចគេដូចឯងធម្មតាទេគេក៏ឬមួយក៏វាមិនឥឡូវចេះមកខ្ញុំអ្នកអើយមកនេះតិចមើលខ្ញុំសុំសួរតិចឲ្យមើលអស់ចិត្តប្តីជួមហ៎ខ្ញុំចង់សួរថាអ្នកឯងមានគ្រប់គ្រាន់អីដូចគេមនុស្សពេញលក្ខណៈដែរអីឯងអាចជួយបកស្រាយទៅដល់មនុស្សចឹងខ្ញុំពិបាកនិយាយនេះអ្នកដែរហូបម្ទេសខ្មាំងហ្នឹងហូបតើម្ទេសដៃនាងម្ទេសអីគេក្រអាចឆ្មាអាចសត្វហ្នឹងហ្នឹងហើយតូចធំហើយដូចគេផ្លោកហ្នឹងផ្លោកអូតែអ្នកឯងអត់មានផ្លោកកើតទេអ្នកឯងម្ទេសអាចសាប់ទៅទេចង់ទៀតប្រភេទម្ទេសអូប្រភេទម្ទេសណៃបើសិនជាម្ទេសផ្លោកមែនក៏អាចអត់ស្លៀកខោកើតខ្ញុំសុំសួរតិចវាធ្ងន់អ្នកឯងមកទិញ DT ទៅមកជំរឿនតែខ្ញុំមិនមែនជំរឿនទេព្រោះថាខ្ញុំឃើញគ្រួសារចម្លែកចេះបាទខ្ញុំចេះតែចង់ថាគ្រួសារខ្ញុំហ្នឹងសិនគ្រួសារសត្វវាមិនមែនទេចម្លែកថាប្តីទូចមួយហើយប្រពន្ធឡើងខំមើលងាយប្តីវិញណាកាពេលអ្នកសំតនៃឆយ
ជុំកាលចឹងដែរនេះពិបាករកវិញអូយឯងក៏នឹងគេនិយាយយឺមហ្មងឯងនៅខាងណាអត់ច្បាស់សុបាយខ្ញុំមានសល់អាទូទូចឹងមួយទៀតយកលេងដែរមើលអូដៃខ្ញុំតុកតាអីតែគ្រាន់តែថាអញ្ចឹងនេះឯងមកដើរទៅមកដើរតាហើយមកជិះចង់ទៅវិញមកចង់ជីចានអីនោះជីចានអីអីស្អីប៊ីធីស៊ីនអីស៊ីនធូអាឡាឡាសួតណាឌីធីឌីធីដល់ឌីធីស៊ីនធូដល់ស៊ីនធូប្រយ័ត្នជីចានប្រាប់មកដល់ប្រហែលដែរចា30000ហើយឯងហ្នឹងធ្វើមិនដែរអឺខ្ញុំពួនខ្ញុំដឹងហើយបងនេះខ្ញុំឲ្យមើលទូរស័ព្ទនិយាយមើលមុខប៉ិនខ្លងព្រេងកាឡាមុខងាយចាក់ទូរឲ្យមួយខ្លងព្រេងកាឡាមុខខ្ញុំមុខខ្ញុំឲ្យរួចឲ្យប្រញាប់ទៅវិញណែអ្នកខ្ញុំនិយាយល្អណែឯងលក់អាហ្នឹងល្អមែនខ្ញុំដោះមុខឃើញមុខខ្ញុំសហើយខ្ញុំឃើញឯងមុខចាមុខសប៉ិនមុខសប៉ិនញ៉ាប់មាត់តិចមាត់មិនខ្ចមាត់ពាក់ជើងលេខម៉ានមាត់ free size អូ free size មាត់នេះចង់យកប្តីឯងចូលទៀតហ៎ឥឡូវចេះខ្ញុំអរគុណណាចាចាលៀបមាត់ផងអាហ្នឹងអាចលៀបមាត់បានអាហ្នឹងលៀបមាត់បានទៀតលៀបមាត់បានធ្លាប់ប្តីអ្នកយកអាហ្នឹងលៀបមាត់ហ៎អត់ទេគាត់និយាយលេងណែបកែនិយាយរឿងគេពេកចង់ដឹងរឿងផ្ទះគេពេកខ្ញុំទៅហើយណាចាទៅទៅញ៉ាំទៅទៅទៀតលុយទៀតកាយនេះញ៉ាំចានចេញទៅញ៉ាំខ្ញុំដឹងអ្នកឯងមកហ្នឹងច្បាក់ចាចាំស្អែកខ្ញុំឲ្យកូនខ្ញុំយកលុយមកឲ្យស្អែកប្រហែលដងទៀតស្អែកហ៎ស្អែកមកដងទៀតកូនបងរងមកជលះដៃស្ដាប់បត់អ្នកមីងរស់សេរីសុធាហ៎បាទខ្ញុំស្ដាប់ទៅអូតើបត់ពីដើមស្បែកឯងស្អែករស់សេរីសុធារស់សេរីសមុទ្រអូណែសុនស៊ីសមុទ្រលោកតាសុនស៊ីសមុទ្រនឹងរស់សេរីសុធាបានរត់អីខ្ញុំឆ្ងល់ប្តីអ្នកទូចេះចេះមានមាត់និយាយលើទេនេះគឺមនុស្សដូចគ្នាទេចេះចង់និយាយចេះតម្រងមុខយើងមនុស្សយើងធម្មតាវាគ្រាន់មានកន្លែងដាក់ភ្នែកមានកន្លែងដាក់ច្រមុះដាក់មាត់អីចឹងហើយមុខប៉ុណ្ណេះចេះមានកន្លែងដាក់ភ្នែកដាក់មាត់ដាក់ច្រមុះដែរណាហើយមិនខ្ញុំថាមិនខ្ញុំមារកាំងហើយនេះឯងប្តីខ្ញុំដូចទូតាំងហើយណាមកទៅតាំងភ្នែកតាំងមាត់ចាអរគុណណាជម្រាបលាតាមទៅទៅបាច់ជើងទៅទៅបាច់យកលុយមកតផងឃើញអីអត់ទេអត់ទៅជីបិនឹងព្រលឹមឡើងថាគាត់មកកៅឆាយនឹងគឺថាយើងបិទទ្វារមកខ្ញុំដំបងខ្ញុំទៅឯងបញ្ចុកបាយចុកអីគូនោះគូចុកឯងមិនមកបញ្ចុកយើងអេអេអាចុកគូអត់មានអីមកបញ្ចុកខ្ញុំមិនបញ្ចុកគូនគ្នាមិនទាន់បានអីណាឯងមកមកនិយាយលេងនិយាយសើចអីខ្ញុំហត់ហ្នឹងណាឆៃឯងហត់ខ្ញុំអត់ហត់អីមកគូនពោះគូនអឺរឿងពួរខ្ញុំហីខ្ញុំខ្លាចតែផ្កាប់មុខកូនទេឯងឥឡូវខ្ញុំទៅលេងរួយឲ្យកណ្ដាលខ្ញុំត្រូវការមនុស្សប្រុសមកជួយត្រូវការមនុស្សប្រុសជួយអ្នកជួយលីសែងណែឪធំខ្លាញ់មកកដងចង់5លីត្រខ្ញុំលើកតែឯងចាក់បងប្រាប់វិញដំបូងនេះតើការងារស្រាលស្រាលបានបងធ្វើកើតអាការងារណាធ្ងន់ធ្ងន់នោះឯងធ្វើទៅហើយចុះពីមុនផ្សេងឯងដល់ពេលឥឡូវឯងនិយាយផ្សឹងណែហើយពីមុនយាយផ្សេងខ្ញុំអត់ធំមានគាត់ឥឡូវយើងរួចឆ្លួលវាចេះបានប៉ុន្តែយើងលក់អីវ៉ាន់ចាប់ហួយទីទួតដឹងឯងយើងចំណេញតែក្បាលកាក់ទេតែបើសិនយើងរួមមនុស្សមកថែមទៀតយើងចំណាយអរឯងប្រាក់ខែប្រាក់អីគេទៀតឯងនិយាយហ្នឹងឯងចង់មកប្រពន្ធដល់ស្លាប់មានអ្នកថ្មីហើយចាខ្ញុំទៅមានកើតកូនមកខ្ញុំកសោយណាខ្ញុំចង់មានអ្នកជំនួសឯងជំនួសជើងឯងបានខ្ញុំហើយចង់មានស្រីស្អីមកទេមិនអត់ឲ្យខ្ញុំរកជំនួសហើយតែខ្ញុំឲ្យស្លាប់ហាខាងណាខាងណាចូលខាងណាចូលហាខាងណាមកស្ថិតឯងទៀតហើយហាតូចចិត្តហ្នឹងណាតូចចិត្តក៏មកតូចចិត្តលេងឲ្យចង់សិបោតាកូនតាបញ្ញាប់ទៅរៀនកូនទៅស្លៀកហូតទឹកលាបពាក្យឲ្យទៅរៀនកូនកូនខ្វល់វាម៉ែកូនឯងកូនម៉ែកូនឯងមួយថ្ងៃណាខ្វល់ហើយតាខ្ញុំរត់ឈ្នួលដែរហាខ្ញុំតែរត់ឈ្នួលកូនអំប្អូនរត់ឲ្យលឿនអត់ស្រួលទេវាឆៃហាឯងចង់និយាយពីអីហាចង់រត់អ្នកនៅមួយចង់រត់អ្នកនៅជាមួយហ៎អត់អីតាមចិត្តឯងចង់រួមប្រមាណអ្នកក៏រួមទៅ
្តីយកចិត្តអូនទៀតយកចិត្តអាយកចិត្តប្រខមិនយកចិត្តប្រខណែបាយកើតមកជាតិនឹងយ៉ាប់មែនហើយពិបាកពុកម្ដាយខ្ញុំមិនទាន់រឹងដៃរឹងជើងហងគាត់ចែកឋានទៅអស់ហលីងទ្រពក៏គ្មានចំណេះដឹងក៏អត់ហើយការងារក៏អត់ធ្វើទៅដាក់ពាក្យការងារគេក៏គេមិនយកទៅធ្វើសំណងក៏គេមិនយកគេគិតថាខ្ញុំមកធ្វើពុតក្រោយក៏សាច់សអមេះហើយសោយក៏វាមិនស្រស់ទៅណាគេមិនយកមួយថ្ងៃកាត់មួយថ្ងៃកោពុកម៉ែអើយមកយកខ្ញុំផងទៅកាន់កាន់អើយម៉ែតាណាហ្នឹងអើហេមកចូលមកលេងតាមសិនមកអាមានការអីគេអាចូលក៏ចូលដែរអាមានការអីមើលមកឡើងលើគ្រែឡើងរួចទេបងមើលអឺអីចេះឡើងរួចអឺឡើងថ្នោតរួចឡើងគ្រែគ្រែម៉ែតាណាទៅណីហ្នឹងបងអើយកាលឡើងមកចុះថ្លោះចកេះហ៎បានមានចកេះដែរមនុស្សណាអត់ចកេះមកចិត្តខ្ញុំតិចមកបែរខ្លាចខ្ញុំហ៎ហេមិនខ្លាចទេនិយាយពីនេះបានលឺទៅហើយម៉េចលូលូតំអីជិតដើរកាត់លឺលូថាស្អីមិនតន់រឹងដៃរឹងជើងម៉េចទៅស្រាលកូនណាបងឯងនៅនិយាយលេងកំ pl ែងទៀតរឹងដៃរឹងជើងចង់និយាយថាខ្ញុំអត់មានឪពុកម្ដាយកូនកំព្រាអត់មានការងារធ្វើឲ្យគាត់ស្លាប់ចោលទាំងខ្ញុំនៅទូទូអើដឹងហើយមានការងារណាធ្វើបងហើយរងថ្ងៃរស់ការងារអីមិនតំបានធ្វើទេហីទៅដាក់ពាក្យគេក៏អត់យកតែបានគេមិនយកអត់យើងអត់រៀនបានខ្ពស់ហើយដល់ពេលទៅលើសំណងគេថាខ្ញុំនឹងធ្វើពុតថាខ្ញុំទៅឌឺគេសុំគេទៅលីសំណងលីបានធម្មតាទេនឿយគេឃើញរូបរាងយើងស្អាតបាតសាច់យើងសរចាណាគេជឿណែហើយចូលថ្ងៃអត់មានការងារធ្វើអញ្ចឹងហើយមានលុយណាចាយមានបាយណាហូបបងអើយមិនខ្លួនក្បាលមួយខ្លួនមួយពេលណាគេធម្មតាទឹកចង់សំណងទៅខ្លួនមួយក្បាលមួយដៃពីរជើងពីរអូយបងឯងនៅកំ pl ែងទៀតណាខ្ញុំចង់ថាខ្ញុំតែម្នាក់ឯងរស់នៅតែម្នាក់ឯងក្នុងផ្ទះកំសត់នេះមានឪពុកមានម្ដាយមានបងប្អូនណាអញ្ចឹងពេលមានលុយបានម្នាក់ចិត្តខាងគេឲ្យតិចតួចទៅក៏មានម្ហូបញ៉ាំទៅបើអត់ក៏ចោះទៅបឹងទៅស្រែអូក្តាមចងត្រីអញ្ចឹងណាយល់ហើយអញ្ចឹងបានថាយើងរងថ្ងៃនេះរស់រស់សះញាតមិនអញ្ចឹងហ៎គេហុចនេះហុចនោះឲ្យរួមពេលពេលទៅឥឡូវចេះណាក្មួយមិនបាច់គិតវែងឆ្ងាយបាច់អូហូស្ទឹងអីទេណាបាទឥឡូវបើមិនកើតអីទៅធ្វើការនៅអីផ្ទះពូទៅណាអូមានគ្រួសារមានកូនមានអីវាហត់នឿយដែរហើយណាមួយអាដែងគ្រួសារពូនឹងក៏ចង់បានកូនឈ្នួលកូនអីដើម្បីជួយលក់ដូរអីនៅផ្ទះហ្នឹងចឹងណាបាទហ្នឹងហើយចុះផ្ទះពូបាក់លក់ដូរអីដែរមានលក់ទៀមអីវ៉ៃវ៉ាន់ក្ពិកកពុកហ្នឹងគាត់ណាពូចាំមកដែងមន់ទាជ្រូកអីចឹងទៅហើយណាមួយពូនៅវាតូចអញ្ចឹងវាការងារធ្ងន់ធ្ងន់ពូធ្វើវាមិនកើតបាទហើយកាលណាប្រពន្ធគាត់ធ្វើទៅពេលខ្លះធម្មតាទេមនុស្សស្រីគាត់ចាញ់ដល់អ៊ូលតំអីចឹងហើយចបងមានពូមានកូនមិនដែរកូន2ការងារធ្ងន់ធ្ងរបានតែកូនមាន2ហ្នឹងហើយអីអានោះវាលក្ខណៈស្រាលស្រាលតែញុំក៏គិតវិញឆ្ងាយរឿងចឹងចឹងហើយខ្ញុំបើលើចេះទៅបើពូចឹងក៏បានតែខ្ញុំរឿងពាក់ខែពាក់អីខ្ញុំហ៊ាននិយាយមួយពូទេពូអត់អីទេពូឲ្យហ្នឹងហើយពូឲ្យសមរម្យអត់អីចាំចោលដល់នោះទឹកណាពូហ្នឹងហើយបាយហូបចុកអីមួយថ្ងៃបានទៅឃ្លានស្មានណាដូចស្មានហ្នឹងទៅណាចុះអឺខ្ញុំទៅផ្ទះនងធ្វើការពុះហើយគេនងហ្មងឯងមកផ្ទះខ្ញុំវិញអត់ទេគេនងនឹងទៅកុំឲ្យយើងពិបាកទៀតអូពុះណាអឺអត់អីទេណា
គុណស្ាយអីទៅយើងណាជាឈាមជោជាខ្មែរដូចគ្នាយើងចូលស្រឡាញ់គ្នាចេះជួយគ្នាណាអញ្ចឹងពូទៅមុនទៅផ្ទះមុនទៅមានបានគូណាអឺអត់អីចាំពូទៅមុនណាអឺចាំទៅតាមក្រោយចូលសួរធ្លាក់ធ្លាក់បាក់កោពូណាអាអីអើអរគុណណាអឺចាំចាំទៅណាអឺបានណាពូណាអឺអូនឹងយើងមើលមិនឃើញណាមិនមែនតែរូបសម្បត្តិល្អចិត្តល្អទេមានអ្នកខ្លះរូបសម្បត្តិល្អចិត្តក៏អាក្រក់ខ្លះក៏រូបល្អចិត្តល្អអ្នកខ្លះទៀតរូបមិនសូវល្អតែចិត្តក៏ល្អអ្នកខ្លះទៀតរូបអាក្រក់ហើយចិត្តអាក្រក់ទៀតតែសរសើរមិនក្រិនដល់ហើយខ្ញុំប៉ុណ្ណឹងរៀងធូរបន្តិចហើយរៀបអបានសិនណាវាវៃឆ្ងល់ដល់ហើយយកមកឲ្យនៅជាមួយស្នុកខាន់ព្រើតិចបាត់តិចបាត់កាណាអឺកាណាធ្វើស្អីវៃឯងនាំនៅលេងរឿងលាយឯហ្នឹងហ៎រឿងនេះស្អីគេហើយចោលមិនអីប្រដេកព្រួលអីក្តារថ្ងៃត្រង់ហ្នឹងវាថាណាហ្នឹងហ៎ហ៎អូនឲ្យយកអីវ៉ាន់យកអីមកឲ្យអូនលេងម្ដងបុកអូនហ្មងយកអីវ៉ាន់ទៅបងបុកហ្មងអោអាហ្នឹងឯងមកពីយើងដើរវាមិនចេះប្រយ័ត្នវាចឹងលើក្រួយប្រយ័ត្នផងហើយកាលណាចឹងដែរណាហើយវ៉ាន់ថ្លៃណាហ្នឹងហើយហើយកាលណាធ្លាក់បាក់បែកទៅវាបបាក់អស់លុយអស់កាក់ទៅទីទៀតបងមើលចែមកបុកអូនទាំងហួរចែចែនិយាយមកចែរួតមកខ្ញុំបុកបចែងប់បុកមិនកើតចែអើមេនឹងទៅងប់ក្រាក់មកឈួយបងខ្ញុំយកបានតូនអើប្រយ័ត្នប្រយែងផងឲ្យបានហ្នឹងទៅក្រោយកុំចិត្តងប់ព្រោះងប់ព្រោះបុកងប់មិនឆ្ងល់អីខ្ញុំវាអញ្ចឹងដែរដើរអីមិនចេះប្រយ័ត្នទេប្រយ័ត្នមិនខ្ញុំឲ្យឯងចាក់សាបនេះឯងអត់ចាក់នៅគ្រោះនៅហ្នឹងនេះតើដល់មកគ្រោះនេះគ្រោះណាលុយជួឈ្នួលណាខ្ញុំប្រាប់អត់ឲ្យជួឈ្នួលឯងជួឈ្នួលអត់ទៅជួឈ្នួលមានលុយណាចាក់សាបហុយនិយាយច្រើនឯងតប៉ែនេះប្រដាំតោប្រដៅអីទៅក្រោយខ្ញុំហត់ហើយណាអារឿងប្រដាក់ណែអាណាប្រដៅប៉ែហ្នឹងឲ្យចាក់ពេជ្រមិនឲ្យវាយល់លើបានមកទូឲ្យខ្ញុំប្រដៅកើតអ្ហាឯងទូខ្ញុំទៅផ្លិចអីយ៉ាប់ដែរឯងប្រដៅមកឲ្យដល់មកបាយទឹកអីហុយមើលរៀងកញិចលើហ្នឹងអ្នកលួបាយអ្នកលួកាណាបានកាន់ឯងមិនរត់ចេញអីហើយអ្នកលួនេះឆ្ងល់ហីតែបានពេញនៅមុខផ្ទះហើយអាឡៃទៅប្រកាច់ដេកក្នុងហ៎អូខ្ញុំពុកអស់ក្រោយចាធំអាណាតូចអាណាធំមើលរូបមើលរៀងចែកដែរអាធំនេះចែកដែរអាធំជាងមេខ្ញុំមេខ្ញុំអង្គុយទូចមួយហ្នឹងអេមិនអាមករៀលដាល់ដល់អញទៀតហី
ហើយនោះមេមេខ្ញុំមេអីអាឈ្មោះតើនេះហើយចុះអូនឯងត្រូវម៉េចខ្ញុំអ្នកដតីមួយមេខ្ញុំហើយចុះមករដូវមិនកំដៅឃើញអូខ្ញុំមកនៅ3ខែតែចែចែធំឯងមិនដែលមកទិញខ្ញុំកូនកំពៀននៅចុងភូមិអត់មានឪពុកម្ដាយនៅតែបានគេឲ្យបាយតិចតួចហ្នឹងបានមេខ្ញុំឃើញហៅមកនៅហើយលោកឯលោឲ្យកូនកំព្រាឲ្យក្រហើយសាច់ស្អាតជាងគេពួកអ្នកមានទៀតវាកណើតចឹងពួកម្ដាយគេកាត់ចិនមេមេខ្ញុំចឹងណាឥឡូវចែមកនិយាយជ្រើសឯងចូលទិញអីទិញឌីធីនេះមកអត់មិនទាន់មួយទឹកទិញឌីធីមកចែងាកទិញមកចែនេះអាមួយនេះឆ្លើយមិនបើចែឯងនៅនឹងខ្ញុំលោកយកចែមកនេះនេះຕົកបាំងឌីធីឲ្យមកឲ្យគេវេកមិនបងខ្ញុំមិនវេកទេកញ្ញោណែលបងឲ្យខ្ញុំមកមិនទាន់មួយទឹកដល់មុខអីហងនេះវាអស់សាប៊ូទៅចែឌីធីចែប្រឌីធីហ្នឹងខ្ញុំប្រឌីធីហ្នឹងងាប់ហើយចឹងមិនមុខចែមកអូស្អាតហើយណាណែចែចែប្រើយូរនៅប្រើយូរហើយឥឡូវខ្ញុំប្រាប់វិធីសាស្ត្រមួយទៀតចូលល្អមែនទែនចែប្រឌីធីហ្នឹងហើយចែទៅដល់នេះចាក់លើបាតដៃហើយដាក់ធ្នមធ្នមដាក់ទឹកបន្តិចបន្តិចញីឲ្យសមគ្រប់មុខឲ្យពងកន្លែងកនេះបែសស្មើលើហ្នឹងហើយហើយចែរហូតដល់ចែយកផ្ទិលទូចមកចាក់លើមុខលៀងទៅចឹងមែនដាក់កបងលុបចិត្តចែឯងចឹងបានសអត់សូវជ្រះទេចែឯងលុបឲ្យស្អាតបើ2នាទីអីម៉ាសសឲ្យស្អាតហើយចែអូនក្បាលជួពីងហ្មងចែចូលចឹងចែស្អាតណាចែចឹងណាចែទៅចែណាតែអាមួយនេះចម្លែកទេបិគេដឹងតិចនិចប្រើបានលបងណាឯងមកហ៎មកណាមកណាមកណាមកខ្ញុំវាឆ្ងល់មកណានៅនេះហើយមកនេះមកតែមិនចង់ងូតទឹកទេអូមនុស្សទាំងហ្នឹងវិថីខ្ញុំឆ្ងល់ឆ្ងល់រឿងអីទៀតហើយចាឆ្ងល់រឿងអីហ៎មកណែខ្ញុំសួរមួយមើលសួរមកទាំងឌីធីឬក៏មកចម្រឿនទៀតអីថាខ្ញុំមិនចម្រឿនទេចង់និយាយចេះខ្ញុំវាឆ្ងល់ថាអូនហ្នឹងវាត្រូវម៉េចជាមួយលបងឯងវាមិនធំម៉េចវាធ្វើកូនកលីនៅហ្នឹងកូនកលីបាទប្រពន្ធខ្ញុំមានកូនហើយខ្ញុំក៏មើលកូនហ្នឹងហើយហើយកូនម្នាក់មួយហើយណាមួយបច្ចុប្បន្នផងណាកាងារក្រួយទៀផងអាណាលក់នៅមុខនេះផងដល់ចុះវារត់វារួចរត់អត់រួចហ្នឹងហើយរត់អត់រួចបានគាត់យកអីឲ្យយកឈ្នួលមកធ្វើការនៅហ្នឹងឥឡូវអញ្ចឹងនេះអាខ្ញុំមិននិយាយទេអើបើមិននិយាយលាទៅទៀតទៅអត់ទេខ្ញុំចង់និយាយថាខ្ញុំមិនចាក់រុកអីអីមិនអត់សុខមិនចាក់រុកអីហេមិនខ្ញុំនិយាយមែនតើណាម៉េចចង់និយាយចេះលបងឯងគិតមើលទៅអាមួយហែខ្ញុំមនុស្សលបងនេះលបងនេះក្រិនឯងនេះអឺចេះឲ្យចំឈ្មោះឲ្យវាដាច់ចឹងគិតមើលទៅគិតណាយើងក៏ទូចខ្ញុំទូចប្រពន្ធយើងស្អាតណាស់មកភូមិអត់មានណាមុខដូចប្រពន្ធយើងហ្នឹងទេហ្នឹងហើយប្រពន្ធខ្ញុំគេសរសើរទៅណាមកណាហ្នឹងតាមភូមិគេសរសើរណាស្អាតដូចកបីស្អាតដូចកបីហ្មងកបីឃ្លៀចឯងកបីឃ្លៀចខ្ញុំគ្រាន់តែប្រាប់ទេណាខ្ញុំប្រាប់អាមួយនឹងស្អាតណាស់សសតលុកតលន់ហើយគេនិយាយទៅមនុស្សគេគ្រប់លក្ខណៈហ្មងអញ្ចឹងប្រយ័ត្នមែនតើហើយមើលទៅអាទឹកនោះដូចជាមិនសូវស្រួលទេហើយប្រហែលជាមានបាច់គុំចេះតែគិតគេផ្ដេសផ្ដាសណាបើគិតរឿងប្រោធូលប្រោលោវិញបាបហ្នឹងអូយបាបទេខ្ញុំគ្រាន់ប្រាប់ទេបើអ្នកមិនជឿខ្ញុំឲ្យទៅប្រយ័ត្នថ្ងៃក្រោយទៅទឹកភ្នែកជូតក្បាលចង្កងជូតដល់ទេតែណែជូតដល់ហីចាក់តូនណែគេយកមក3ខែប្រពន្ធខ្ញុំមើលថែដិតដល់ណាណាអាហាប្រយ័ត្នថ្ងៃក្រោយប្រកាសរកប្រពន្ធណាខ្ញុំគាត់ប្រាប់ទេប្រកាសរកប្រពន្ធហេរឿងរបស់គេទៅហើយគាត់ចេះដឹងរឿងគេមិនខ្ញុំមើលទៅអត់ទុកចិត្តទេអញ្ចឹងថាមិនប្រគល់អាទឹកហ្នឹងឲ្យទៅនៅផ្ទះខ្ញុំទៅអញ្ចឹងហ្នឹងហើយគេបើថាំកោតអីយូរថ្ងៃហ្នឹងបើដល់ទៅហេខ្ញុំគាត់និយាយណាអ្នកជឿជឿជារឿងរបស់អ្នកទេខ្ញុំទៅហើយណាបាទបាទហើយអត់ទេឲ្យតែមកទិញនីធីហ្នឹងគឺថាຫມົດនៅអត់ស្ងៀមមកជីប៉ែហ្នឹងមកគ្រប់ម៉ូតហ្នឹងរហូតដល់មានអារូបនោះផង
មែអាខោវែងមកច្រៀងខ្លែងមកច្រៀងអាវគេអាស្អីអាស្បៃរៀបត្រីអង្គថ្ងៃណាមួយស្លៀកអាស្អីអាមកយកគេហែលទឹកមួយប្រាំងគេលោកហួហែលអឺចាំបានថាអាលក់ដូរនេះអត់ស្រួលទេមកចិច្ចចិច្ចចូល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 គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលីហួរ PLC រួមគ្នាដើម្បីសហគមន៍រីកចម្រើនជឹងតិចអីអស់សាតាឯងបានច្បាស់ពីយើងខ្ទេចខ្ញុំសល់នេះកូពីណែប៉ាចង់ស្ដាប់បាត់ចំណឹងវីរុសរូបភាពច្បាស់ត្រជាក់ភ្នែកនឹងមិនធ្វើឲ្យក្បាលនេះប៉ាចាប់ខូចទៀតប្រើនេះ Hound Original វ៉ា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 ពី Originalឥឡូវនេះ CD, VCD និង DVD Original ផលិតកម្មផោនមានអ្នកលក់នៅគ្រប់សាខា G-Mart, PTT, ទូទាំងប្រទេសមិនពិបាកតថ្លៃមិនពិបាករកទិញជាមួយនឹងតម្លៃសមរម្យម៉មម៉ាយកុំចិត្តអូស្មានបងអត់ដឹងអីអីហ៎អ្នកបងអត់ដឹងអីអីដកដូងខ្លួនឯងងងៃខ្លួនឯងធ្វើអីនៅក្នុងផ្ទះខ្លះហ៎ធ្វើកិច្ចការផ្ទះបន្ទាប់ពីកិច្ចការងារផ្ទះហើយលោកលោកមកបាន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 ឈប់ចុះកុំវិញឆ្ងាយពេកងងៃខ្លួនឯងកំពុងតែតាក់តងស្រឡាញ់នេះមួយកាលណាពេកប្រហែលលើកមកសាស្មានបងអត់ដឹងបងមើលឃើញនឹងភ្នែកស្ដាប់ឮផ្ទាល់នឹងតិចហើយហើយម៉េចដឹងអត់ហ្នឹងបងមិនដឹងតាមគេមិនដឹងស្អីទេណាបងឃើញក្នុងផ្លែច្បាស់បងអូនឯងមិនជឿទេអូនឯងទៅសួរកូនបបោដឹងអត់ហ្នឹងអីចឹងថាថាម៉េចមានធ្វើម៉េចយល់លេងគ្នាចឹងម៉េចវិញឆ្ងាយទេណាឥឡូវបងដឹងហើយណាបងប្រាប់ខ្លួនឯងហើយខ្លួនឯងដឹងខ្លួនឯងហើយខ្លួនឯងឈប់បន្តរឿងនឹងទៀតទៅណាបញ្ចប់ត្រឹមនឹងទៅបានអត់អញ្ចឹងកុំអញអត់ស្ដីបន្តឲ្យអូនទោះបងស្ដីបន្តក៏វាអត់បានអីមកវិញទេបងចង់ឲ្យកូនវាក្ពៀមម្ដាយតែខ្លួនឯងត្រូវសន្យាជាមួយនឹងបងលឺទេបានអូនសន្យាថាអត់មានលើកទី2លោកម្ដាយអត់មានលើកទី2ទេច្បាស់ខ្លួនឯងហ៎អូនសន្យាចុះបើសិនជាមានលើកទី2បងធ្វើមិនធ្វើសេចក្ដីទេអានឹងបងសួរចិត្តខ្លួនឯងច្បាស់បងសន្យាអូនឈប់ហើយអូនឯងត្រូវហ៊ានសួរដល់ហៅអញ្ចេះណាអូនអូនឯងទៅយល់ថាឯងមានប្ដីអូនឯងមានកូនរឿងនឹងសុំមិនឯងប្រឈប់ត្រឹមនឹងចុះអត់មានម្ដងហើយម្ដងទៀតបើសិនជាមានលើក្រោយទៀតគំថាបងអត់បានប្រាប់ខ្លួនឯងឬអត់អរគុណប្ដីបានហើយមិនអាចអរគុណអីទេដេកទៅទៅព្រឺឥឡូវហើយដេកធម្មតាទៅដេកធម្មតាឬអត់មានដេកស្អីណាបូរាណអីទេទៅអរគុណមិនអរគុណអីទេដេកទៅអូយខ្លាំងណាស់បងតែដេកក្រៅហើយខ្លួនឯងដេកនឹងទៅស្អែកឡើងជួយមើលកូនបងមានការតែដេកក្រៅម៉ែយកឆ្កែចោលខំចិត្តដល់រៀននឹងតកែមានឯប្រាប់តែ
មួយប្តីមួយប្រុសយកត្រូវគិតតែម៉េចចៃចៃហើយខ្ញុំមកមានកែនឹងចៃចៃមាននឹងចង់និយាយមួយកាក់ណាអីហ្នឹងរឿងអីចៃញ៉ក់ដឹងអីសោះនេះរឿងអីចៃរឿងយីទាំងពីរហ្នឹងរឿងទាំងពីរចៃចង់ម្ដងទៀតមែនចង់ស្អីផ្នែកសោស្លែតប្រលឹងហោះទីផលិតតបមកភ័យនេះរឿងអីចៃមិនខាន់ហ្នឹងឥឡូវគាត់ដឹងរឿងយើងហើយថាយើងតាក់តងគ្នាអូចុះគាត់ដឹងធ្វើម៉េចទៅក៏មានវាយចៃអត់ចៃគាត់មានចេះចៃហើយឬមកគាត់ចង់លេងលះចៃចៃញ៉ាំមកចៃចៃនិយាយមើលគាត់អត់មានវាយក៏មានចង់ឲ្យលេងលះអីចៃទេតែគាត់ចង់ឲ្យចៃកែខ្លួនហើយឈប់ឲ្យតាក់តងជាមួយនឹងកណ្ណាឯងទៀតអញ្ចឹងចៃចង់បញ្ចប់រឿងយើងត្រឹមហ្នឹងមែនចៃចៃចង់បញ្ចប់តែឈឺសំណកណ្ណាឯងខ្លាំងណាស់ដងចៃគិតអត់ចាញ់ទេបបាក់អានេះបើចៃបបាក់ចៃចង់ខ្ញុំជួយគិតមែនខ្ញុំជួយគិតមិនចេញទេពុំញ័រដូចត្រាក់ទ័រនេះខ្ញុំភ័យណាញ័រស្អីទេឯងនេះភ័យចង់ងក់វិញតែចៃមិនជាមិនដឹងធ្វើម៉េចដែរអូយចៃឲ្យខ្ញុំធ្វើម៉េចបើខ្ញុំពុំភ័យដូចត្រាក់ទ័រនេះខ្ញុំភ័យណាខ្ញុំភ័យខ្លាចតែមិនខិនវាយខ្ញុំទេនេះអើយហើយគាត់ឯងវាយឆ្នាកណ្ណាអីទឹកចង់លេចចំហើយមកនិយាយលេងទៀតបានហើយនោះក៏មកឃើញថាយើងងេះងេះគ្នាទៀតហើយចាទៅណាចាចាបងបានហើយអូចាចាទៅហើយអូយធ្វើមិននេះមិនខណ្ឌឹងអូខ្ញុំធ្វើមិនទៅអណិតក្រឡេកខ្ញុំសុំតបបងកំបងបងបោះកវៃខ្ញុំណាណាបងខ្ញុំមិនបានវាយលោកទេហើយបើខ្ញុំវាយក៏ខ្ញុំវាយមិនឈ្នះលោកឯងដែរខ្ញុំថាឲ្យប្រពន្ធខ្ញុំទេបងអង្គអង្គសុំតបអូនឯងសន្យាមួយបងមិនអូនសន្យាថាឈប់តានឹងវិធីតឡើងគ្រឹតគ្រឹតអត់កើតអាឡអូនសុំនិយាយរឿងក្នុងចិត្តអូនវាមកតាំងពីយប់ទី2ដល់មួយគ្នាមកអូនអត់ដឹងមានសេចក្តីសុខទេទាំងផ្លូវកាយនិងផ្លូវចិត្តបាយមកមើលបាយមិនមនុស្សផុសពេញលក្ខណៈផុសហ្នឹងអូននៅមួយម៉េចនេះអ
ចុះកាលពីមុនអូនឯងនិយាយជាមួយបងយ៉ាងម៉េចកាលពីមុនផ្សេងឥឡូវវាហត់តែផ្សេងទៀតបានណាណាមិនបាច់និយាយវិញឆ្ងាយទេអូនឯងហើយនៅបងជាប់គ្នាត្រឹមហ្នឹងទៅផ្លូវអូនឯងអូនឯងអ្នកដើរផ្លូវបបងបងអ្នកដើរហើយរឿងកូនបងអ្នកយល់អញ្ចឹងបងមិនឲ្យអូនឯងទេអញ្ចឹងបាយឲ្យខ្ញុំទៅហ៎បាអូនឯងចង់ទៅណាទៅទៅបាចង់បាយខ្ញុំឯងអញ្ចឹងបងបត់វាយខ្ញុំឯងខ្ញុំមិនវាយលោកឯងទេចុះអូនអត់វាយអូនបងអត់វាយទេអូនឯងអូនឯងចង់បានអីអូនឯងធ្វើនឹងតាមចំពើចិត្តអូនឯងណាស់ហើយអញ្ចឹងខ្ញុំអរគុណបងហើយខ្ញុំឆាប់ចាញ់ឆាប់ចាញ់ឲ្យលឿនអរគុណឯងបងបងទុកអកាសអូនឯងកែខ្លួនអូនឯងមិនចេះកែទេអូនឯងម្ដងហើយម្ដងទៀតចាំមកមកអូនសុំទោសមិនបាច់សុំទោសទេបងគ្មានទោសអីឲ្យអូនឯងទេហេតុអីក៏ជីវិតខ្ញុំជួបតែរឿងបែបហ្នឹងម្ដងហើយម្ដងទៀតណាស់ហើយអើគេទៅរស់ស្គរសុខរបស់គេចោះកូនឯងត្រូវនៅជាមួយប៉ាបាទអរគុណចាស់បែបនេះពុកម៉ែបងប្អូនបានទស្សនាអំពីសាច់រឿងខ្លីក្នុងកម្មវិធីឆ្ងាញ់ទេពាក់ព័ន្ធជីវិតពិតនិងមិនពិតខ្លះអ្វីដែលបង្ហាញជូននៅក្នុងសង្គមក្នុងកម្មវិធីឆ្ងាញ់ទេឃើញថាអំបាញ់មីនីពុកម៉ែបងប្អូនបានទស្សនាហើយឃើញថាសង្គមគ្រួសារមួយអាចបញ្ជាក់បានថាចង្គៀងផ្ទះណាភ្លឺក្នុងផ្ទះហ្នឹងក៏តែខ្សែអប់រំក្នុងកម្មវិធីឆ្ងាញ់ទេចង់បញ្ជាក់ពុកម៉ែបងប្អូនបានជៀបថានៅពេលដែលគ្រួសារមួយចាប់ដៃគ្នារហូតដល់មានសូសាកុកកម្មវិធីឆ្ងាញ់ទេវគ្គទី3រកកម្មវិធីឆ្ងាញ់ទេឧបត្ថម្ភដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលីហួរ PLC រួមគ្នាដើម្បីសហគមន៍រីកចម្រើនវគ្គនេះពុកម៉ែបងប្អូនតែទទួលបានទស្សនានៃការបង្ហាញជូននៃថ្មីដៃរបស់បងស្រីទាំងពីរដែលធ្វើការប្រឡងមុខម្ហូបដែលឈ្នះទទួលបានទឹកប្រាក់ចំនួន100,000រៀលអ្នកបានទទួលតែជ័យជំនះ50,000រៀលច្រឡំ500លាននេះ500លានច្រើនទេណាចាចាសសូមជម្រាបសួរចាឥឡូវសូមអញ្ជើញអ្នកនាំឈ្មោះជួនដល់ទស្សនិកជនយើងផងចាឈ្មោះស្រីនិនកាលីតាមូលីតាចាលីតាស្រីនិនស្រីនិនមានប្តីទេនៅមានហើយអូចាខ្ញុំដឹងហើយព្រោះខ្ញុំចេះសួរសួរទៅឲ្យតែពេលមានប្តីនៅអានៅមួយមានមួយចាអញ្ចឹងអត់ណែនាំពួកម៉ាក់អីឲ្យស្គាល់យើងបានមកចុះសូលីដាថាចេះតើជាប្រចាំថ្ងៃដែរធ្វើមុខម្ហូបជូនដល់ឪពុកអ្នកម្ដាយបងប្របងសៃញ៉ាំហ៎ធ្វើហងហើយហើយគាត់ពេលធ្វើហើយគាត់សរសើរថាឆ្ងាញ់ឬក៏ចេះតែហូបហូបឲ្យបានបានគាត់ថាឆ្ងាញ់ទទួលយកបានពួកខ្ញុំគិតថាបើគាត់មិនឆ្លោតទេថ្ងៃក្រោយលីដានឹងជប់ធ្វើឲ្យគាត់ហូបចាហើយចុះបងស្រីនិនវិញអាសាធ្វើឲ្យអ្នកផ្ទះញ៉ាំស្វាមីអីចឹងពេលដែលស្វាមីភ្លក់ទៅគាត់ថាឆ្ងាញ់ហើយកាន់តែស្រឡាញ់ស្រីនិនលើដើមទេឡោមកថ្ងៃដែរតែថ្ងៃខ្លះក៏ល្អដែររៀងល្អថាម៉េចថ្ងៃខ្លះទៅអារម្មណ៍ល្អស្លោអត់ឆ្ងាញ់អូអានោះធ្វើតើមានអារម្មណ៍ហ៎ចាធម្មតាធ្វើតើមានអារម្មណ៍អូនេះអាសាចំអិននេះទេច
ចំអិនរាល់ថ្ងៃចង់ដឹងលីដាជាមួយនឹងបងអូនស្រីដែលបងចង់មកដល់លើត្រដីនេះតើនៅក្នុងភូមិឃុំស្រុកខេត្តអ្វីភូមិរៃសាត់ស្រុកវាអេភូមិរៃសាត់ឃុំរៃសាត់ស្រុកវាអានខេត្តកដាលខេត្តកដាលខេត្តកដាលដាក់ស្ពានមកគ្រប់ក្រុងភ្នំពេញបណ្ដោយចាជីបើស្ពានមែនផាជី5នាទីណាដល់ឆ្លងស្ពានបាទអរគុណច្រើនតើបងអូនដឹងទេពេលដែលបងអូនធ្វើម្ហូបហើយតើការសម្រេចសក្តីបានទៅលើអ្នកណាអ្នកកាត់សក្តីមានគណៈកម្មការបងអូនស្គាល់គណៈកម្មការហ្នឹងអត់ស្គាល់ទេបងស្គាល់ទៀតបងចង់ប្រាប់ថាគណៈកម្មការគឺជាគណៈកម្មការមួយដែលមុខស្រស់តែចិត្តសាហាវចាយុត្តិធម៌តែម៉ាត់ម៉ាត់ឯថាម្ហូបអូនអត់ឆ្ងាញ់គាត់ឌីលយកហ្មងចាភ័យទេឮអញ្ចឹងមានអារម្មណ៍ថាចង់ឌីលគាត់វិញទេគាត់អានោះស្រីតែគាត់ទេអូខេនៅពេលនេះដើម្បីកុំឲ្យបងអូនស្រីរងចាំយូរយើងសូមបង្វែរអារម្មណ៍បងអូនស្រីទាំងពីររួមជាមួយទស្សនិកជនដែលកំពុងតាមដាននៅកម្មវិធីឆ្ងាញ់ទេរបស់ស្ថានីយ៍ទូរទស្សន៍ថោនជួបជាមួយនឹងគណៈកម្មការដែលផ្ដាច់ប្រលឹងចាមុខសាហាវរុកស្ដែកមាត់ដាច់តែបានស្អាតយូរជួបជាមួយគណៈកម្មការដូចតទៅដល់ហើយគណៈកម្មការណាមួយទៀតណាណាម្នាក់ទៀតគួយនឹងដាក់ហ่าហើយចិត្តតណាហីក្រិនរួចគេហ่าហើយហិចចាចអើអើមកគុកហិចអើក្ហមហិចក្អីនឹងក្ហមអីមកដប់ហិចទទូលក្អើទៀតហិចធ្វើមុខឲ្យវាញញឹមស្រស់ស្រាយឲ្យខ្លះមើលធ្វើមុខរារបៀបមនុស្សទូទុកមកអញ្ចឹងមិនទូទុកណាទូលអើនេះហិចអើគេពេកគេពេកយកទូលអើវាធំជាងខ្លួនស្ដាយសាច់កណាត់យើងយល់មកពាក់ចាំបានគេឃើញអើអើអើនេះស្មានេះពាក់ស្មានេះមិនស្មាឲ្យចុះឲ្យគណៈកម្មការមកអត់កាត់អើតម្រូវគណៈកម្មការទេអេគណៈកម្មការស្អីបើកម្មវិធីនេះបើក2ឆ្នាំតែមិនឃើញមុខអសូរហ្នឹងតែឃើញមុខអសូរបើមិនទៅហៅមកអសូរហ្នឹងឲ្យឃើញមុខអសូរចុះជួយលើកគាត់ដាក់លើកអីឈប់ពីអើលើដល់ដល់លើកអីទីមើលបាច់ទៀតប្រាច់ជិះខ្លាច់អណែគណៈកម្មការខាងស្រីច្រឡំធ្វើមហោភ្លក់ខ្ញុំឡូវហើយមិនឡើលើកអីមកចាំមើលកៅគ្រាន់ដងគេពាក់ឡើងចៀតដល់ពេលដល់ពេលពាក់អញ្ចឹងដូចប្រូមិញសាច់ប្រូស្គាល់សាច់ប្រូមើលសាច់ប្រូអាហ្នឹងគេយួរត្រាំស្រាទៅហ្នឹងមិនឡើងចូលមើលអូហើយបបាក់សួរបួរមើលវិញមិនមើលអេបបាក់ពេកឈររមត់ហើយបងបងអង្គុយកាប់ដូចខ្មោចខៅហើយឥឡូវពាក់មើលមើលពាក់ពាក់ដូចទីមុំចាំចាប់ហ្នឹងមើលពាក់ធំកធម្មតាមើលក្រិនចេះតែមានដល់ពាក់ចាំកមកទៅរូបវិញហ្នឹងឥឡូវបពាក់អញ្ចឹងទៅយកខ្សែក្រវ៉ាត់ចេះមកនេះរឹបចេញរោមយកខ្សែក្រវ៉ាត់រឹបមកចេញរោមអានឹងទៅអ្នកបដាលវិញអូយមួយដៃអ្នកបដាលមានបដាលពួកម៉ាហ្វៃហ្នឹងហើយចំណេញណាឥឡូវចេះមិញខ្ញុំឮនិយាយដើមខ្ញុំតាំងពីអ្នកមិញបើថានេះក្រិនឈកំពោះខ្ញុំអង្គុយហីណាកុំមាត់ពងដាល់រួដៃបាត់ដៃទៀតបាត់ដៃចុះអាវវិញមើលអូណ៎ណ៎មើលដៃទូជាងអាជីងទៀតលោកអើយលោកមកណែមកដៃហេសុយវាយចាញ់អាជីងទៀតអូគាត់នឹងតាក់តោអីវាយក្មេងមកនោះមកពួកមហូបទេបាទអរគុណច្រើនបងប្អូនបងប្អូនដែលនៅពេលនេះគណៈកម្មការ2នោះគឺវត្តមានគណៈកម្មការរបស់យើងគឺបងក្រិនរីឯពិធីការនីដ៏ស្អាតស្អាតពោពេញដោយវោហាសាប់មិនចេះរីងស្ងួតចាបាទមិនចេះរីងស្ងួតខ្ញុំគ្រាន់តែវោហាបានហើយបើសាប់ខាងនេះសាប់ខាងណាសាប់ខាងនេះឥឡូវអត់មានអីទេមានតែធ្វើដំណើរទៅវោហាសាប់ហ៎ចាសនិយាយហោះសាប់ហ៎វោហាសាប់ហើយចាជួយក៏បងអាចជួយសាប់បានទេតាក់តោអីដល់នឹងងានោះទៀតអីអាពាក្យពេចសាសັບសម្ដីណាសាសັບឆ្លើយឆ្លងវិញចាយហ្នឹងហើយហ្នឹងហើយខ្ញុំសាគេសັບកើតដែរណាហ៎តែចង់និយាយសួរមិញសិទ្ធិគណៈកម្មការសហាវប្រៃស័យចង់ដឹងឯគណៈកម្មការសហាវនៅឆ្នាំណាទេអត់គណៈកម្មការឆ្នាំ2019ជិតចូលឆ្នាំ2020នេះគឺជាគណៈកម្មការមួយដែលមានសន្តោស
មេត្តាត្រាប្រណីមានសន្តោសមិនមានសន្តោសសន្តោសនឹងមានហើយសន្តោសប្រណីសន្តោសសន្តោសប្រណីហ្នឹងសិមិចក៏គណៈកម្មការសេម្នាក់ហ្នឹងគាត់ចូលទៅទៅពាក្យសន្តោសវិញសន្តោសប្រណីហ្នឹងហើយគឺគណៈកម្មការឥឡូវអត់មានអីដែលត្រូវចិត្តសាហាច់សាហាវទៅស្អីទេមិញសន្តោសអត់មានសន្តោសសាហាច់វិញសាហាច់ខ្ញុំសួរថាចង់ដឹងឯគណៈកម្មការជំនាន់ណាឆ្នាំណាដែលសហការព្រៃស្រៃអត់ដឹងឲ្យនិយាយមកនៅវិញហ្នឹងនៅវិញហ្នឹងគណៈកម្មការយើងមួយឆ្នាំឯណាគណៈកម្មការជំនាន់ហ្នឹង3ឆ្នាំ8ខែ20ថ្ងៃគណៈកម្មការកាជំនាន់ហ្នឹងសហការតែនិយាយស្រួលស្រួលគឺយកតែសម្រាប់ចោលមកស្គាល់ឲ្យចឹងខ្ញុំលឺម៉ែខ្ញុំនិយាយខ្ញុំលឺតាប៉ាខ្ញុំនិយាយហ្នឹងខ្ញុំមិនដែរស្គាល់ឆ្នាំ1975រហូតដល់ឆ្នាំ1978 79ចាចូល79បានអូចឹងស្លោអត់ឆ្ងាញ់ភូបានលេងសាហាវវិញចឹងពេលស្លោអត់ឆ្ងាញ់ភូហ្នឹងហើយហើយមកស្អីណាមកឌីលសកណៈកម្មការយើងសាហាវព្រៃផ្សៃធ្វើដូចស្អីខ្ញុំនឹងយកទៅសម្រាប់ចោលអីឃើញសំដីមើលហើយមើលសំដីឲ្យវាស្លូតតិចទៅចាំបាច់យើងនិយាយហើយងាត់ដូចតបាក់ខ្យល់ចឹងងាត់ដូចតបាក់ខ្យងហ្នឹងឥឡូវអរគុណច្រើនគណៈកម្មការទាំងពីរប្រើឃ្លានអ្វីដែរឃ្លានអីដែរថ្ងៃនេះចង់ឃ្លានអីមើលចង់និយាយថាក្រិនឯងមនុស្សមិនធម្មតាអញ្ចឹងមិនឈួតទេមិនឈួតទេចង់និយាយថាទូចខុសពីមនុស្សម្នាគេផ្សេងផ្សេងតើក្រិនឯងជាទម្លាប់រាល់ថ្ងៃញ៉ាំអីច្រឡនតនច្រឡនតនអត់ទេអានោះត្រូវមានទឹកកណោតជូមើលចង់និយាយថាជាទម្លាប់នឹងញ៉ាំអីដែរក្នុងគ្រួសាររាល់ថ្ងៃខ្ញុំភ្លាច្រើនវាច្រឡាត់ចាបាទមានស្អីញ៉ាំនឹងមានស្អីញ៉ាំនឹងហ្នឹងហើយអត់មានហើយចុះបាយប្រហែលចានឆ្អែតបាយបើគិតជាចានវិញហូបដល់ខែវិញចាបាទពួកអីហូបតិចតិចមកមកចាររៀងយើងកុំឲ្យខុយរៀងអូចាចានេះទៅគាត់ហូបបាយល្បាយបែបសែនណាសែនអូបាយចានប៉ុណ្ណេះហ្នឹងហើយឥឡូវចង់អីប៉ិតប្រកាសលោកអើយគណៈកម្មការឥឡូវចាសុំសួរបងអូនស្រីទាំងពីរចេះមានប័ណ្ណពិសោធន៍ធ្វើម្ហូបហ្នឹងប្រហែលឆ្នាំហើយយូរដែរបងយូរដែរហើយយូរដែរហើយប៉ុន្តែឥឡូវថ្ងៃនេះគណៈកម្មការយើងចឹងទាំងពីរនេះបានពិភាក្សាគ្នាហើយចង់ញ៉ាំសាឡមជូរគ្រឿងពោះគោចាញ៉ាំជូរអូទេមើលឥឡូវមជូរគ្រឿងពោះគោមុននឹងធ្វើដាក់អីមុនដាក់ឆ្នាំងដាក់ឆ្នាំងគណៈកម្មការប្រហែលចង់ញ៉ាំឆ្នាំងដាក់ឆ្នាំងហ្នឹងមិនដាក់មិនដាក់ដាក់ដាក់អដែងឆ្នាំងហ្នឹងមិនក្បាលមកគណៈកម្មការមួយឆ្នាំហ្នឹងអរគុណច្រើនឥឡូវបងប្អូនសូមអញ្ជើញចូលទីតាំងចាសូមអញ្ជើញចូលទីតាំងកែហៅចម្លើយដាក់អីមុនដាក់ឆ្នាំងចាដាក់ឆ្នាំងហើយបន្ទាប់មកគឺដាក់ខ្លាញ់ខ្លាញ់ប្រេងចាបន្ទាប់ពីខ្លាញ់ពុះហើយគឺចាស់ទៅគណៈកម្មការតែម្ដងចាពេលនេះបងអូនស្រីរលេងហើយរលេងមិនរលេងរលេងចង់ជួររលីនណាចាលីងពាករឹសរលីងរំលីងបានន័យថាយើងកំពុងតែលីងប៉ុន្តែបើយើងនិយាយវាសាសម្ញគឺអលេងលេងចាអលេងវាខុសពីអលេងតែពាក្យអលេងហ្នឹងក៏មានតែពាក្យរលែមអលេងវាខុសពីអលែមអលែមបានន័យថាយើងហាច់អូឥឡូវនេះបងអូនស្រីទាំងពីរកំពុងតែធ្វើការលីងជាមួយនឹងប្រហុកជាមួយនឹងគ្រឿងឲ្យចូលជាតិគ្នាតែម្ដងណាគណៈកម្មការទាំងពីរចាឈ្ងុយនេះឈ្ងុយខ្លាន់ប្រហុកអត់អត់ឈ្ងុយទេគឺស្អុយចាខាងបងស្រីនេះគឺគាត់បានដាក់គ្រឿងហើយចាដាក់គ្រឿងដែលយើងបានបុកតែចែកខាងគណៈកម្មការបានភ្លក់ថ្ងៃហ្នឹងទេចាគណៈកម្មការបានភ្លក់ថ្ងៃហ្នឹងទេភ្លក់ចុះកម្មវិធីប្រចាំថ្ងៃហ្នឹងមិនឲ្យភ្លក់ខាន់ស្អែកទេបើអញ្ចឹងនោះបាយមកហើយមកអត់ទេអត់មានបាយទេគឺភ្លក់តែសឡទេកម្មវិធីនេះភ្លក់តែសឡតែអត់មានបាយទេចាបាយអាចទិញបានតែមានសឡមានបាយហ៎បើសិនគណៈកម្មការចង់ហូបបាយគឺទិញបាយខ្លួនឯងអូអញ្ចឹងទៀតចាចាឈ្ងុយណាស់គណៈកម្មការចាគឺនេះក៏ស្កនេះក៏ស្កគណៈវិជ័យ
ទេអូនស្អីប្រយ័ត្នដាក់ស្កចូលស្កណាទៅជាបងអែមអត់ទេទាំងពីរអ្នកខ្ញុំមើលទៅការធ្វើម្ហូបឲ្យគេហៅថាមានអនាម័យល្អជាពិសេសគឺរូបរាងចារូបសម្បត្តិគឺស្រស់សោភាមែនតើយាយសេនីនមកមកផ្លឹងហ្មងតាំងពីសក់គឺចារូបសម្បត្តិផ្លុំមាត់ផ្លុំស្អាតចាបបោមាត់ក្រហមដូចជាសេកបងសេកទម្លាប់មកទៅ make up នៅកន្លែងឆ្លងដចំនួន2ម៉ោងចាប៉ុន្តែស្រីស្រីយើងចាំបាច់មិនថាយើងធ្វើផ្ទះយើងធ្វើទីស្រីស្រីធ្វើផ្ទះហើយអូននេះឈ្មោះអីអូនខាងនេះលីដាលីដាមានអាយុប្រហែលហើយលីដា21ឆ្នាំ21ឆ្នាំហើយ21មែនអត់32អូគុំឯងបងស្រីមានគូអនាគតថ្ងៃស្អែកនេះតែម្ដងណាអូនណាបងស្រី32ហើយមិនទាន់មានគូបង38និយាយទៅកណាពេជ្រហ្នឹងណាទំនេរចេះតែម្ដងខ្ញុំ38បងចាប់ដាំចាប់ដាំទម្លាក់38បងនៅ32ចិត្តចិត្តតែម្ដងចិត្តតែម្ដងយកនេះពោកតែម្ដងហើយឥឡូវមិនបាច់និយាយរឿងពេជ្រទេឥឡូវយើងមើលមកក្រណវិញបើសិនជាចង់ទម្លាក់លេខទម្លាក់លេខយកក្រណក៏បានដែរទម្លាក់លេខហីក្រណអនឡាញហីលក់អនឡាញហ៎និយាយទៅទិញកណាថែមក្រណតែគ្រឿងថែមវិញឥឡូវបងប្អូនណាចង់បានករណីពេជ្រចាស់ទម្លាក់លេខយកករណីពេជ្រថែមក្រិនឲ្យមួយតែខ្ញុំទីមលីងញ៉ែថែមក្រិនថែមនៅអត់ទេឃើញថាក្រិនឯងក្រែងមានបើកហាងដែរអីបាទបើកហាងឈ្មោះអីជួបនេះហាងនេះក្រិននៅព្រៃ2004ហ្នឹងអូតែដែរទៅនេះមានຫມູ່ຫມູ່ច្រើនណាស់ហ្មងមានជាពិសេសຫມູ່ចាំតែគោនឹងមានខ្ចងអាំងបើមិនទេអូចាំចាំបាច់ស៊ីខ្ចងចង់ទៅហាងក្រិនឯងរកអីខ្ចងខ្ញុំស៊ីតែក្នុងកន្ទប់ខ្ញុំអស់បងខ្ចងចូលដល់ក្នុងបន្ទប់ហ្នឹងវាចូលហ្នឹងខ្ចងចូលដល់ក្នុងបន្ទប់ចេះនិយាយទឹកផ្ទះទឹកលិចមិនមែនទឹកលិចទេខ្ចងគេធ្វើនឹងកន្លែងច្រាតបាយហើយខ្ញុំលើកយកទៅញ៉ាំដល់បន្ទប់ខ្ញុំតែមិនដូចមិនសបូរបែបវាហាងខ្ញុំទេហាងសបូរហាងខ្ញុំមានខ្ចងអាដែងធម្មតាមានខ្ចងខ្ចងសោកខ្ចងសោកខ្ចងសោកចូលរមាស់ហ្នឹងអូអាហ្នឹងចូលមកខ្ចងខ្ចងសាំងសាលាជ័យចង់សាំងសាលាជ័យចង់ស្រែចង់សាំងសាលាជ័យស៊ីការដែរអីអត់អីយ៉ាងគេស៊ីចង់សាំងសាលាជ័យដូចតួបងបេបារាយមិនចង់ឲ្យខ្ញុំបកហូបបងបេបារាយអត់អញ្ចឹងមិនទេមិនទេហើយមានខ្ចងអីមិនទេខ្ចងគេមិនខ្ចងស្រែខ្ចងបឹងហើយខ្ចងបងបើមិនទេមិនខ្ចងអាំងបើមិនទេអូខ្ញុំប្រាប់ខ្ចងមកតុតាហ៊ានអាំងប្រាប់បើមិនទេកាហាយងប់ខ្ញុំចាំចាំខ្ចងនោះមិនកាហាយលេបានហូបបងខ្ចងខ្ចងខ្ញុំអត់សេចចិត្តហើយយើងចង់ទឹកប្រហុកអីទៅយើងកែច្នៃណាយើងស៊ីលើប្រហុកអីបាក់ខ្ចងទឹកប្រហុកអត់អីទេយ៉ាងទៅប្រហុកមានរសជាតិនៅក្នុងខ្ចងបងតុកហ្នឹងហ្មងអើចឹងហើយចូលជាតិម៉ែមិននិយាយរឿងខ្ចងក្នុងតុកហ្មងចុកអាខ្ចងអាតុកឯងចាំចងញ៉ាំតុកឯងមានចាំចងឬក៏ឃ្លៀងខ្ចងខ្ចងគឺមានតែមួយទេតែហូបមិនអស់អូទេបើថាអីបងចងមានច្រើនខ្ញុំសុកចិត្តទិញយកតែដាក់ហាងខ្ញុំហាខ្ញុំវាខ្វះធនធានខ្ចងអញ្ចឹងខ្ញុំយកតែមួយហ្នឹងទៅភ្ញៀវដល់ហូបអត់អស់ហ្មងហូបអត់អស់ខ្ចងខ្ញុំខ្ចងហាខ្ចងយកខ្ចងយកណាអេហើយបើថាយកខ្ចងហ្នឹងយកទៅលក់បង្តុកខែមតាំងតោមួយទៅទៀតជួកកាប់អេមិនយកដល់អូអាហ្នឹងគេចាំខ្ចងចាំខ្ចងអូអាខ្ចងហ្នឹងដល់ងាប់ហ្មងអញ្ចឹងអេអាខ្ចងអេធម្មតាណាគេហៅបងខ្ចងណាទីអាខ្ចងអេបាក់ហើយគណៈកម្មការឯងជួយគិតមើលយើងខ្ចងចេញមកហើយឡាអេអាខ្ចងចេញមកចេញពីណាចេញពីណាចេញពីណាខ្ចងចេញពីណាខ្ចងចេញពីណាបើអត់មានទឹកផងណោះឃើញទេចាំយ៉ាងខ្ញុំទឹកកូវាបានគោកូវាបានលើពូកូវាបានប្រយ័ត្នអាចចងចាញ់ហើយអូអានឹងខ្ចងឈួត
មកឥឡូវហើយនេះច្រើនចម្រុះពេកអានឹងខ្ចង់ឈួតហ្នឹងអាចង់មកឥឡូវហើយសង្ស័យណាខ្ចង់ហាញុំមកអីមអត់មានអញ្ចឹងទេនេះខ្ចាក់ខ្ចង់អាខ្ចង់ជាប់មាត់ណាអានឹងអាណាគេចៅបងខ្ចង់ហីចុះបាក់វាមកហូបបាក់ខ្ចង់ចេញមកគិតមិនអាខ្ចង់ចេញមកឲ្យវាចេញមកចំអាចូលទៅទាំងណាខ្ចង់មកវិញរំអានទៅដល់ឡើងលើផ្លូវភ្លាមដល់មកវាវានឹងគេមកគេមកហៀតទៅមកខ្វាក់មើងយាយអាខ្ចង់និយាយទៅចាំនិយាយជ្រះខ្ញុំអ្នកអានខ្ចង់ខ្ញុំដឹងតាខ្ចង់បង្តុកពេលវាវាលើអត់វាលើអីអត់សូវហៀតទឹកឯណាអូម៉ែវាលើពូកជូកហើយខ្ចង់ជិះនោមតែវាស្រួលពេកអូវាតុនតុនវាតុនតុនវាតុនតុនជូកហ្មងអូម៉ែឥឡូវអត់មើលណាបាយកជនអបាយខនារីឥឡូវយើងផ្អាក់រឿងខ្ចង់សិនចាំមើលបាក់វិនិច្ឆ័យតបខ្លួនចាកូនស្រីដាក់ស្គរចំនួន4ស្លាបព្រាហើយតាំងពីចាថែមទឹកដាក់ស្គរថែមទឹកយើងអត់តន់ដឹងទេឃើញតែគេដាក់អញ្ចឹងប៉ុន្តែវារសជាតិបែបផ្សេងហ្នឹងហើយអាហ្នឹងអាដែលខាងខ្មែរយើងហូបក៏បានអឺរ៉ុបក៏បានចាតែខ្ញុំថាស្រីនេះណាបើសិនជាបងតុពាក់អាវសដូចនេះគឺឆ្លោះហ្មងពេចមើលមែនតាត្រីនេះអូនឈរស្រួលបួរប្រយ័ត្នកាត់មុខចូលឆ្នាំងអូនតែសឡនេះមានដាក់ខ្ទិះដាក់អីទៅដោះគោទេណាអូតាមប៉ះនេះដាក់ដោះគោក៏ឆ្ងាញ់ដែរជូរនេះចាំអត់ដោះគោដាក់អីអត់ដោះគោដាក់ដោះមនុស្សត្រីនេះបងសិកកំពុងរងាស់ដើម្បីឲ្យពោះគោជាមួយនឹងប្រហុកជាមួយនឹងគ្រឿងជាមួយនឹងសឹកមករោគហ្នឹងហើយជឿយើងមានដាក់កសាំងដែរសឹកជូរគ្រឿងហ្នឹងបើតុំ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 ជូរកសាំងចាជិះយើងអាចដាក់ទឹកខ្មេះជ្រូកកសាំងជ្រូកបើតុំបានទេតែវាអត់ឆ្ងាញ់ដូចអាទឹកខ្មេះវាត្រូវគ្រឿងវាធ្វើទឹកខ្មេះជ្រូកទៅទឹកគោអាំងឬក៏ងៀតកបីអីចឹងណាឥឡូវទៅចង់បាត់ទឹកខ្មេះមិនអីជឿហ៎ទឹកខ្មេះអាទឹកខ្មេះហ្នឹងវាជូរពេកដល់ទឹកខ្មេះគេផ្អាប់យូរពេករបស់ផ្អាប់យូរជូរហួញចាអញ្ចឹងគេចុះក្រិនដែរមានអារម្មណ៍ត្នេត្នេផឹកទឹកខ្មេះឲ្យស៊ីសាប៊ូហីណែគាត់អូបើអាសាផឹកទឹកខ្មេះស៊ីសាប៊ូឲ្យអត់បានមកអង្គុយទៅហ្នឹងពីបបូរវាបបាក់រឿងផ្លុំអីបពុះមាត់នោះលោកឯងចាំមានមាត់និយាយគេដែរឯងហាចុកឯងសួរឯងបើអត់និយាយគេថាគោទៀតហើយតិចប៉ុនតិចខ្ញុំណាស់ទៅនេះក្រិនឯងមិនទូចទេមើលទៅអត់ឆ្ងល់រឿងមុខមហូបគេថោថែមក្រោថែមគ្រឿងនោះវាច្រើនណាស់ឆ្ងល់រឿងតិចនេះចាឥឡូវសេនីនដាក់ជាមួយនឹងទឹកអំពិលហើយដាក់ប៉ុណ្ណេះគិតមើលថាប៉ុណ្ណាដើម្បីឲ្យវាជូរហួញឬក៏ជូរហាញ់ចាបងប្អូនឯកំពុងកតាណានទស្សនានៅតាមកញ្ចក់ទូរទស្សន៍ចាបងប្អូនមួយចំនួនក៏គាត់និយាយទៅចេះហ្មងចេះហ្មងស្លោមជូរគ្រឿងតែភាកច្រើនមួយចំនួនអត់មែនភាកច្រើនទេមួយភាកតិចភាកតិចចាតែគាត់បងប្អូនឯមិនចេះធ្វើជាមួយនឹងស្លោមជូរគ្រឿងអញ្ចឹងចាំមើលកម្មវិធីឆ្ងាញ់ទេពិតជាមានផលប្រយោជន៍ចាដល់បងប្អូនចាពេលណាដែលយើងមានស្វាមីឬក៏មានភរិយាទៅចាយើងចេះធ្វើម្ហូបកក់ក្នុងក្រុមគ្រួសារវាជាសុភមង្គលមួយគេហៅដល់អបអើណាមិនថាចឹងក្រិនណោះហ្នឹងហើយក្រិនចេះធ្វើម្ហូបហ៎ខ្ញុំចេះចឹងធ្វើម្ហូបអីខ្លះអាំងត្រីងៀតម៉ាក់ដៃនោះប៉ើងទៅក្រោយទៅហ៎អាហ្នឹងវាងាយស្រួលឥឡូវក្រិនឯងជឿថាខ្ញុំដាក់ក្រិនឯងម៉ាក់ដៃប៉ើងទៅដល់នោះហ៎ដាក់ទូក្ដែងទេខ្ញុំអត់ហ៊ានទេអូនស្ដីណែគណៈកម្មការយើងបើយើងភ្លក់ភ្លក់តា2នាក់ហ្នឹងទេឬក៏ភ្លក់មកភូមិហ្នឹងភ្លក់តាភ្លក់តា2នាក់ហ្នឹងទេអូចឹងហើយតើឥឡូវឆ្អិនហើយចិត្តឆ្អិនហើយចានិយាយពីពេជ្រចាំថាតឹងទ្រូងតើឥឡូវយើងចាប់ដាក់ដាក់ចានតែម្ដងអូនតោះមិនឆ្អិនទេខាងខ្ញុំ
ខាងនោះឆ្អិនហើយអូទំនោកមកពេជ្រជួយកាន់គ្នាផងពេជ្រនឹងអត់ចិត្តទេចោលភ្លក់ហ្មងយីមែនឆ្ងល់ដែរសម្លបើសិនជាយើងស្លពេញមួយឆ្នាំនឹងហ្មងទៅចាំបាច់ស្លកលាស់កាហេតចឹងណែពេញមួយឆ្នាំក៏បាក់យើងទៅប្រកេនលោកទៀតណាប្រកេនលោកអីម៉ោងស្មានហើយហ្នឹងអត់ទេយើងនិយាយថាប្រកេនគ្រប់ជោគចឹងក្រែងលោកបលឹមឡើងចូលធម្មតាលោកឡំនឹងទូខាសេដែរណាអូហ្នឹងហើយទិញគេទិញប្រកេនលោកចាចាចាហ្នឹងហើយដល់រហូតដល់ស្អែកចឹងលោកអាចឆានបានអើយកុំខ្វែងខ្វាត់ពេកលោកអើយដៃយោតោះតោះដូចដាក់ចានឲ្យលឿនឡើងយីគេហិតហិតអស់លីងអូខេបាទបាទតោះអរគុណច្រើនបងប្អូនទីក្រុងទីមេត្រីនៅពេលនេះស្នាដៃរបស់បងសេងទាំងពីរត្រូវបានបញ្ចប់ក្រោមមុខម្ហូបមួយដែលមានឈ្មោះថាមជូរគ្រឿងពោះគោនៅពេលនេះកម្មវិធីកាន់តែសំពេសម្រាប់មួយផ្លែសិនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលីហួរ PLC រួមគ្នាដើម្បីសហគមន៍រីកចម្រើនចូលគុំពេញតាមដានទស្សនាកម្មវិធីផ្ដល់សេរីលំដាប់ពិភពលោកប្រហ្វុយកម្ពុជាបាទស្វាគមន៍មកកាន់វគ្គទី4នៃកម្មវិធីឆ្ងាញ់ទេនៃកម្មវិធីឆ្ងាញ់ទេទទួលការឧបត្ថម្ភដោយគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុលីហួរ PLC រួមគ្នាដើម្បីសហគមន៍រីកចម្រើនអ្នកវគ្គនេះពុកម៉ែបងប្អូននឹងបាននឹងលទ្ធផលតាមស្នាដៃរបស់បងសេងទាំងពីរត្រូវបានគណៈកម្មការទាំងពីរដែលគ្មានភាពរបស់ថាផ្អែមល្ហែមចាភ្លក់ហើយតែថាប្រៃថាប្រៃផ្អែមគឺផ្អែមគាត់នឹងវិនិច្ឆ័យថាបងប្អូនទាំងពីរម្នាក់ណាបានចេះទទួលបានទឹកប្រាក់ចំនួន 100,000 រៀលចំពោះអ្នកដែរមិនបានទទួលចេលីភីក៏អាចទទួលទឹកប្រាក់បានចំនួន5,000រៀលផងដែរចាអរគុណច្រើនណាស់មិញមិនមែនគណៈកម្មការទេគណៈកម្មការអ្នកទាំងអស់គ្នាហ្នឹងតដិតមែនអត់បានគេយមិញគណៈកម្មការគណៈកម្មគាត់អាសាចូលខ្ជុខេគណៈកម្មការគាត់មកជាងសដោះគណៈកម្មការនោះបានន័យថាអញ្ចឹងគណៈកម្មការមានថាគណៈកម្មការថ្មីថ្មីបាទដល់ពេលគណៈកម្មការពួកគាត់ហ្នឹងសឹងគេថាយកទៅខឹងស្វាយគណៈគឺមកពាក្យកាន់ស្នឹមស្នឹមស្នឹមកាន់ស្នឹមគណៈកម្មការចាស់កំរិលអូយសាហាវិញចាស់កំរិលទៀតយល់ទេចាស់កំរិលបានន័យថាអ្វីដែលរបស់មនុស្សចាស់គឺគេចូលចិត្តគេហៅថាដូចវត្ថុបុរាណបែបហុកបុរាណឃើញគណៈតាមនោះស្រាប់ទីមានតម្លៃចាស់របស់ខ្ចីខ្ចីជួនកាលព្រោះបានបន្តិចល្បេះគេយកទៅបោះចោលចាទូសັດចេញថ្មីដូរតន់គាត់ហ្នឹងចាអរគុណច្រើនឥឡូវក្រិនមានអារម្មណ៍ថាឆ្ងុយទេថាឥឡូវបងឲ្យគេឲ្យភ្លួយនេះហើយគេសឡគេអត់ហ៊ាននិយាយទេឃើញឥឡូវចេះខ្ញុំសួរតិចក្រិនឯងរងថ្ងៃដូចថាហូបបាយហូបសឡអីហូបតាមណាហូបតាមភ្នែកមិនមែនទេដូចថាតាពីមានថ្មីមានអីតាពីមានអីធម្មតាដូចគេអញ្ចឹងបាទហើយចិត្តទៅចេះថើបចេះអីគ្រាន់ណាចេះថើបចេះលិតចេះអូលិតស្អីលិតស្លោនេះយកធម្មតាស្លោតែមានរសជាតិឆ្ងាញ់យើងចេះលិតណាដល់ព្រីអីហ្នឹងហើយចេះមិនសមើដាតតិចហ្នឹងវិញណាដាតចាំមើមានតែមើអូមើដាតមើប្រគួយហ្នឹងដាតទូចាជីងទៀតនេះទៀងទៅណាណាខែដល់ម៉ោងភ្លក់អីគេមិនតន់ដល់ទេប្រញាប់ភ្លក់ទៅណាមើឲ្យក្មេងចេញបាយអត់ខ្ញុំអត់ភ្លក់ខ្ញុំបាយប្រយបងប្អូនមើដៃតែញុកបោកអ្នកបើយអូយបងហើយអត់គិតនោះគិតរឿងសឡគិតរឿងអីដៃទៅដើកមិនខ្មិចទេស្គមដើកគណៈកម្មការនារីបើថាភ្លុះហើយមើលមិនអស់ចិត្តយកគណៈកម្មការបរោះទៅទៅដល់បន្ទប់សិតតែខ្ញុំនឹងសัตว์អីណាប្រៀបធៀបទៅសัตว์ប៉ិនខ្លួនអីហងឯងគេនោះនៅមួយសัตว์ទេទេសัตว์អីសัตว์ខ្យងនោះ
នៅពីកាលនៅពីកាលនៅឡើងមានកូនមួយហើយឥឡូវចេះមុននឹងធ្វើការនៅអត់យកយកទៅយកខ្យងឲ្យមានកូនមួយខ្យងខ្ញុំថាបង្តុកបែបចង់បដូរជាតិមើលទៅឥឡូវចេះខ្ញុំចង់និយាយតិចណាមុននឹងភ្លក់នៅតាម restaurant នៅតាមបៀកាដែនអីក៏គេមានអមទៅដោយបទភ្លេងតារាចម្រៀងដែលគេច្រៀងឲ្យញៀវស្ដាប់កំដរអារម្មណ៍ណាហ្នឹងអញ្ចឹងយើងតារាកិត្តិយសថ្ងៃនេះតារាកិត្តិយសដែលល្បីប្រចាំប្រទេសខ្មែររបស់យើងមិនងាយនឹងអញ្ជើញគាត់មកទេបាទអញ្ចឹងបងប្អូនទាំងអស់គ្នាផ្ទះដៃអបអរសាទរចាចំពោះតារាកំ pl ែងដ៏ល្បីគឺនីកិនបាទសូមអញ្ជើញទៅខាងមុខដើម្បីបង្ហើនៃបទចម្រៀងមួយបទក្រោមចំណងជើងថាច្រៀងបទអីច្រៀងទៅបទនៅតែក្បត់ច្រៀងមានចេះណាណែមុតណែមុតហើយឲ្យមកជិះមកនេះមុតស្ដាយទេមុតស្ដាយមកឥឡូវជិះនេះជុំច្មងក្រិនមកចាសុំតែដៃអបអរសាទរមួយបាទអរគុណច្រើនណាស់បាទឲ្យនេះបានឲ្យខ្ញុំជិះបាទថ្ងៃនេះខ្ញុំអត់បានយកចាទស្សនិកជនទាំងអស់ជាទីមេត្រីសូមទស្សនាការសម្ដែងនៃបទចម្រៀងពីតារាកំរៃនេះក្រិនបទចម្រៀងកុំលេងដៃហេកុំលេងដីបាត់កូនក្មេងបាត់ហើយមើលគាត់ប្រកូនក្មេងនេះបើតែជិះនេះឥឡូវបាត់អីបងកុំលេងឥឡូវចេះឥឡូវអត់អីខ្ញុំឲ្យដីពួកម៉ាក់ខ្ញុំច្រៀងបាទអឺបាត់អឺម្ចាស់បាត់អើយស្អីគេចាប់អើយចាប់នោះចាប់អើយចាប់ចាប់អើយចាប់អាចាប់ស្អីគេនេះអាចាប់យំស្អីលឿនមើលមើលនេះអាចាប់ឈៀនអីអត់ទេមិនឈៀនចាប់ឈៀននៅជាប់ឈៀនចាប់នោះទេមកឥឡូវសុំស្ដាប់សោសៀងបងនេះក្រិនបង្ហើតែមួយបន្តិចបាត់ទេតោះចាស់ដៃបងអូនយើងក៏ស្មោះរួមមកជួយអងចាប់បាត់សំស្លូក៏បានបាត់ញាក់ក៏បានសំសួរបន្តិចបាទមៀតប្រប៉ុណ្្នឹងជៀងលឺដែរចុះនិយាយលឺសឹងអីនិយាយទៅដល់អាមេរិកទេទៅដល់អាមេរិកអូស្ត្រាលីបារាំងនិយាយផ្សេងជៀងផ្សេងអត់ទេចាំមើលស្ដាប់មើលគេជៀងព្រោះដូចខ្ញុំប្រុសជៀងស្អីហ្នឹងណែចាំមើលឥឡូវអត់ទេបើចូលជៀងបើយើងគណៈកម្មការទាំងពីរមកនេះជៀងឆ្លងឆ្លៃគ្នាឆ្លងឆ្លៃហើយមកបាត់អីឯងណែកុំតែងខ្លួនចាចាចាបើសិនជាពុកម៉ែបងប្អូនចង់តំណាក់តំណងប៉ុនផ្កាចាសូមកុំភ្លេចអង្ឌៀសេរីថ្មីនេះគេយកថនអង្ឌៀកថនកថនតានេះបងគេរៃគេលុយកលេចខ្លួនចាឥឡូវខ្ញុំសួរទៅជ្រិះហើយយកគ្នាទៅបុកតាំងពីព្រឹកមកដល់ស្វាននេះវាមុតនៅហ្នឹងអាម្ទេសហ្នឹងស្អីគេនេះស្អីមកជ្រៀងតាជ្រៀងបាត់អីយកគាត់ទៅខ្លួនគេមកតែគេ2 3ឯងដូចទីម៉ោងមិនណាតា1 2 3តាជ្រៀងតានេះបើឲ្យចាប់ចឹកងប់ហាឆាប់ឡើងហ៎ញ៉ាឲ្យអត់បានជ្រៀងហ្នឹងរំតែរំមិនជ្រៀងតាតាណា1 2 3ឆាប់ឡើងកំងអូនណៃឆាប់ឡើងបងចាំរួយជើងពេលឡើងចុកអងសរសៃឆាប់ឡើងកំងអូនណៃឆាប់ឡើងបងចាំរួយជើងពេលឡើងចុកអងសរសៃតែខ្លួនតែអូយស្គរដីគ្រាន់តែរំស្គរដីក្រមុំតែងខ្លួនមិនលេងហាអើអើនេះមានរូបតែអត់សលេងចាខ្ញុំជ្រៀងថារហាងរហាន់ដៃពូនរកមិនអត់អាចតតផងប្របងអន្ទាំងអន្តាចាំតែងរហាងរហាន់ដៃពូនរកបងអីណែអត់អាចតតផងប្របងអន្ទាំងអន្តេតក្រមុំតែងខ្លួនគេលៀបក្រមួនអញ្ចឹងឯងទឹកអមមកសើក្រែមអីយ៉ាតបតែងមកហើយកាច់ញញអើអើ
ស្អាតនឹងម្ចាស់ត្រៃឲ្យស្អាតផ្លែកមុខសរដូចឯងផ្លែកតែគូតខ្មៅបន្តិចស្អាតនឹងម្ចាស់ត្រៃឲ្យស្អាតផ្លែកមុខសរដូចឯងផ្លែកតែគូតខ្មៅបន្តិចក្រំបាវជាមកឯងទៀបក៏តិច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 អីចាញ់ប្រយុទ្ធឆ្លាមហ្នឹងនេះអួយប្រយុទ្ធឯងខោគេហ្នឹងចាអរគុណតោះឥឡូវយើងទៅបងប្អូនអរគុណមួយមកចាចាឥឡូវនេះសូមមកឲ្យខាងប្រប់ចាគាត់យកចានបាច់ខ្សែមកចាចាអរគុណឥឡូវយើងចូលដល់ធ្វើការចាវិនិច្ឆ័យវិនិច្ឆ័យនៅម្ហូបចាំពីចាននេះបាទឥឡូវយើងធ្វើចានរបស់សៃនីនមុនខ្ញុំមានចាចូលចង្គុយហូបក្នុងនឹងចានេះខ្ញុំសូមធានាថាហូបអាចច្រើនច្បាស់ជាបានផ្សាយគ្នាជាមួយនឹងមុខម្ហូបទាំងពីរមុខនេះគឺផ្នែកប៉ិនប៉ិនពុកមាត់ចាតាខ្ញុំភ្លោះហើយភ្លោះឈៀភ្លោះហើយភ្លោះទៀតមុនភ្លោះឈាម10ភ្លោះហើយឈាម13ឡើង13នេះចានរបស់សៃនីនចាមកមក3 10ឈៀមហើយរួចស្មាពុតទៀតនៅភ្លោះមកវិញញ៉ាអូនណាស្ងៀមស្ងាត់អូនបងមានមានទាំងស្លឹកកន្ទ្រង់ស្លឹកកន្ទ្រង់ត្រង់ត្រង់ស្លឹកកន្ទ្រង់ទេហើយ3នាក់នេះយកមកចូលខ្ជូខេជុំគ្នាអីបងតដាក់តែអត់មានដាក់អត់មានដាក់ក្របស្លែងអីទេក្របស្លែងទុក7ឆ្អឹងអីអត់ទេអានឹងគេជនួដាក់ក្របក្របបំពុះក្រាន់ឯងនៅផ្ទះក្រាន់7អាឆ្អឹងវិញតោះហើយថ្ងៃថ្ងៃណាឆ្អឹងអត់អីទៅស្លាប់ដែរណែសូមម្ចាស់ទឹកម្ចាស់ដីប្រេប្រឹក្សាណតាវូក្លុកក្លៀតដងអូទឹកហូរធ្លាក់ជ្រោះសានជ្រៅនៅទីកន្លែងណាសូមមកអាយភ្លក់រសជាតិមុខម្ហូបថ្មីណាធម្មតាយើងដើរទៅណាមកណាយើងជួយអនចាស់ទឹកចាស់ដីស្លឹកស្លឹកឯងស្លឹកកន្ទ្រង់អ្នកតាទៅអូចង់ហៅមុខមិនភ្លក់ទឹកឲ្យច្រើននេះអើភ្លក់ទឹកសឡនេះបងច្រើនណាស់ព្រោះអាមានណែអាមានឈីអាមានឈីឯងខ្ញុំច្រៀងមួយហិមស៊ីវ៉ុនហ្មងបាច់ភ្លក់ទឹកច្រើនទេភ្លក់ពុកអត់មានឈីវិញបុកទៅខួរឡែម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 នេះនេះនេះចានស្ទើអំបិលតាប៉ិតណាស្លោនេះមិនមែនស្លោនៅខាត់កដាលអាចទៅស្លោនៅខាត់ពិសេសនោះស្លោក្បែរសមុទ្រនេះតោះឥឡូវខ្ញុំសុំភ្លក់ចានរបស់លីដានេះស្លោមែនទេទេយេស្លោសបនិមិត្តអីយេមិនស្លោជួយអីចង់កាត់ទេអត់ទេខ្ញុំសួរអញ្ចឹងមកឥឡូវយើងភ្លក់ចានណែអីលីដាអីមុនតោចាមិនធាត់មែនហើហៅមុខគាត់ណាភ្លក់មកសភាសោះហៅមុខដល់កនេះមានមានមានគ្រូឆ្មាសុំគ្រូឆ្មាមកចំណិតជួយញីកទីណាឡើងឈាមអីហើយមកចានទៀតក្រិនអ្នកកម្មការភ្លក់ទាំងពីរមុខហើយដូចទាំងពីរចានហើយដូចក្នុងវេទនាមកឥឡូវយើងផ្ទេចានមកជួបទឹកសឡូចាស់មុនលុះហើយទៅចាក់ប៊ូថុកថែមហ៎អឺចង់និយាយស្រុកហ្នឹងគេចូលចិត្តដូចថាទឹកមាត់គេនិយាយប្រៃហ្មងហត់ទៅមកមើលមុខខ្ញុំ
ងាយគេសហការនេះបានអូនមុននឹងធ្វើសង្ស័យទៅនិយាយគ្នាមុនហ្មងខ្ញុំដាក់គ្រឿងអំបិល3សព្រាឯងត្រូវដាក់3សព្រាដែរណាឯងប្រៃលើស្រវឹងអត់ស្លឹងស្រវាំងភ្នែកអូនតើនេះមកជូស្ទើនឹងស្ទើអីគេទេទៅអីទៀតហើយទឹកអាស៊ីតអេហាឡើងចេះណាយើងញ៉ាំអត់ទេតើយើងដាក់ទឹកអាស៊ីតច្រើនអញ្ចឹងទៅវាភ័យអត់ទេគួរញ៉ាំមើលណាណែមើលឯងតនងចាហត់ទឹកស្រោច្រើនច្រើនទេណែលឺថាជាប់អាហ្វីឲ្យចេញមិននឹងទៅដល់ចេះបើអត់ជាប់អង្គុយនៅនឹងហូបឲ្យអស់ញ៉ាំឈាមកើមកើទេខាស់យ៉ាងនេះចាឥឡូវយ៉ាងមិនទៅហើយបាទអរគុណចាសូមប្រកសេចក្តីព្រោះថាពេលវេលារបស់យើងមានកំណត់មែនទេរលេនចាមិនលើសខ្វះគ្នាប្រហែលទេស្វ័យដៃចាប្រហុកមួយចានគឺគាត់ដាក់ពេញពុកតែម្ដងគឺអស់មួយចានហើយថែទឹកត្រីមួយវែកទៀតហើយស្ករ2សាប់ស្ករ4សាប់ព្រានេះខាងនេះស្ករមកខ្ញុំឃើញថែមដូចញឹកដែរតែស្ករមិនតែវាមិនអាចទប់ជាមួយជាតិប្រៃហើយទឹកដាក់2ដំណក់ឆេះឆេះអរេមិនសង្ស័យមែនជូគ្រឿខប្រហុកអាចខប្រហុកភ្លក់មិនពីមួយវែកចង់វិញមាត់វិញប្រៃចុះណាមកយាយបាទគណៈកម្មការសូមអញ្ជើញឥឡូវនេះសូមការវិនិច្ឆ័យគណៈកម្មការក្រិនមុនតើរសជាតិសម្លម្ជូរគ្រឿងយើងគេហៅថាឲ្យគេថាឲ្យវាតម្រូវទៅលើគេហៅថាក្រឹកក្រមនៃសម្លម្ជូរគ្រឿងហ្នឹងវាគ្រឿងហ្នឹងវាត្រូវយ៉ាងម៉េចខ្លះហ្នឹងមើលគ្រឿងនេះក៏ថាវាខុសពីគ្រឿងយន្តហោះយន្តហោះគ្រឿងវាច្រើនបើដាក់ទៅឡើងទៅហោះហ្មងអញ្ចឹងនេះអានេះគ្រឿងវារៀងធ្ងន់តែវាអត់ហោះនៅនឹងអស់មកចាឥឡូវខ្ញុំសូមធ្វើការវិនិច្ឆ័យបាទសម្លម្ជូរគ្រឿងគេមិនមែនផ្ដោតទៅលើការប្រើអំបិលច្រើនពេកចាឬក៏ប្រើស្ករច្រើនពេកទេគេគ្រឿងគឺយើងប្រើឲ្យធន់កណ្ដាលចាស្ករនោះបន្តិចទៅអំបិលនោះបន្តិចទៅប៊ីចេងនោះបន្តិចទៅដើម្បីលីឡំគ្នាឲ្យវាចូលជាតិបាទប៉ុន្តែចានលីដាធីដាធីដាលីដាលីដាចានប្អូនគឺស្ទើស្ករចាពីព្រោះម្ជូរគ្រឿងគេត្រូវឲ្យរៀងប្រៃផ្អែមបន្តិចចាប៉ុន្តែប្អូនប្រៃធ្ងន់ហ្មងចាអូយមកខ្ញុំឃើញហ៎ប្រហុកមួយចានឲ្យទឹកត្រីមួយវែកទៀតមិញឲ្យគឺប្អូនតិចនិយាយទៅប្អូនប្រៃសុតតែម្ដងរីឯប្អូនសេនលិនសេនិនប្អូនប្រៃមែនប៉ុន្តែប្អូនមានជាតិស្ករនៅក្នុងនឹងខ្លះអញ្ចឹងមានចាដល់អញ្ចឹងទៅវាលុបអាជាតិប្រហុកនឹងជាតិបិលនឹងទៅវាអាចធ្វើឲ្យប្រៃផ្អែមបាទចាប្រៃផ្អែមវាទៅជាឆ្ងាញ់បាទប៉ុន្តែសរុបសេចក្តីមកទាំងពីរហ្នឹងគឺថាប្រៃហ្មងអាចសហការគ្នាបានអញ្ចឹងបានគេហៅថាអ្នកស្រុកអ្នកភូមិចាហ្នឹងហើយប៉ុន្តែចង់និយាយថាយើងត្រូវតែឲ្យឈ្នះមួយមួយបាទឈ្នះមួយមួយមួយត្រូវបាន 50,000 មួយត្រូវបាន 100,000 អញ្ចឹងវានិច្ឆ័យរបស់លោកក្រិននៅក្នុងសប្តាហ៍នេះ 100,000 ត្រូវបានលើអ្នកណាតែបើឲ្យខាងគណៈកម្មការម្នាក់ 200,000 វិញឆ្ងាញ់ដូចគ្នាអរេអាហ្នឹងចូលលក្ខណៈសោកប៉ាន់ហើយសោកប៉ាន់ហ្នឹងអញ្ចឹងឥឡូវតើយើងត្រូវឲ្យទៅលើអ្នកណា 100,000 100,000 ហ៎ចាពីចានបាទលើចាននេះមកបើយើងដាក់បន្ទុកឲ្យចានហ្នឹងហើយថាមានរសជាតិអែងប្រៃផ្អែមតែអញ្ចឹងហ្នឹងហើយនោះប្រៃសុទ្ធមិនអញ្ចឹងហ្នឹងហើយឲ្យចែកនេះអត់ដាច់ដាច់អញ្ចឹងមកហ្នឹងហើយឥឡូវបានលើអ្នកណាបានលើអ្នកណាបានលើអ្នកស្លូមិនបានលើយើងណាចាឥឡូវយើងរកឃើញហើយអ្នកឈ្នះគឺបានទៅលើស្រីនេនចាស្រីនេនថ្ងៃនេះគឺគេហៅថាជាសំណាងរបស់ប្អូនដែលប្អូនលីដាគាត់
គឺថាប្រៃដល់ចំណុចកំពូលបើសិនជាប្អូនចង់និយាយថាការគេចេះស្លោជាងប្អូនអីឆ្នៃគ្រឿងជាងហ្នឹងគឺប្អូនចាញ់គេដាច់មកតាមពិតអូនឯងបើលឹះមិញដាក់បាន2សភាបើដាក់តែ3សភាស្គាល់ចាញ់បាទអរគុណចាស់នៅពេលនេះដល់ពេលវេលានៃការផ្ដល់រង្វាន់ថវិកាជូនដល់អ្នកបាទទូជាជំនះក្នុងកម្មវិធីរបស់យើងគឺប្អូនស្រីសេនីនបាទសេនីនណាសេនីនគេឆ្នះជាមួយនឹងទឹកប្រាក់ពីកម្មវិធីឆ្កែទេចំនួន1សែនរៀលបាទប្រសាប្អូនស្រីលីដារង្វាន់លួងចិត្តចំនួនទឹកប្រាក់50,000រៀលប្រៃចឹងប្រៃចឹងបានលុយដល់ណាតាប្អូនស្រីមួយប្រៃតែមួយប្រៃណាស់អូនស្រីមានចំណារអារម្មណ៍បែបណាស់ដែរដែលស្លោយើងប្រៃណាស់ហើយបងសួរប្អូនទាំងពីរនឹងស្លោនឹងមានណាត់គ្នាថាយើងត្រូវដាក់អំបិលដាក់3សភា3សភាអស់គ្នាស្គាល់3សភា3សភាដាក់នឹងដាក់នោះសម្រាប់គណៈកម្មការមកបាទអរគុណច្រើនចង់សួរចំណារអារម្មណ៍ប្អូនស្រីតើមានអារម្មណ៍មិនដែរនៅកម្មវិធីឆ្នាំទីចុងមកដល់ភូមិស្រុកផ្ទះរបស់ប្អូនហើយថតកម្មវិធីនេះតើប្អូនមានចំណារអារម្មណ៍បែបណាដែរមានអារម្មណ៍ថាសុវ័យកម្មវិធីនេះមើលទៅសុវ័យដែរមានកម្មវិធីណាចុះមកដល់ផ្ទាល់ផ្ទាល់ចឹងទេអត់អូខេតាមឃើញកម្មវិធីនឹងមួយបាទហើយបានចូលរួមតែម្ដងណាសម្រាប់បងស្រីលីដាមិនដែរអូនពួកដែរមានកម្មវិធីចុះមកបងហើយពេលដែរពួកបងត្រឡប់ទៅផ្ទះវិញតើបងមានកំណត់ថាចង់និយាយដើមពួកបងអីខ្លះទេអត់ទេអឺអ្នកស្រុកអ្នកភូមិគេល្អមែនដូចអក្រក់ដូចយើងល្អតែម៉ោង2គ្រប់ដើមស្វាយញិចបើប្រទេសចាអរគុណច្រើនដល់កម្មវិធីយើងមុននឹងឈានចូលដល់ទីបញ្ចប់យើងសូមផ្ដាប់ផ្ញើដល់បាទពីកម្មវិធីក៏អរគុណដល់ម្ចាស់ sponsor យើងគឺបងលេបឌីធីបាទចាំបានមុខដែលស្រស់ស្អាតសបែបធម្មជាតិដែលជំរះជាតិខ្លាញ់ពេញដើមមកក្រៅគេកុំភ្លេចតោះជាមួយឌីធីបាទគឺបងលេមុខដែលល្អហើយមានគុណភាពលេខ1តែម្ដងហើយចង់ជំរាបដល់ទ្រុសទេសជនទាំងអស់ដែលកំពុងតែតាមដានទស្សនានៅកម្មវិធីឆ្ងាញ់ទេចាសូមជំរាបថានៅឆ្នាំ2020នេះកម្មវិធីឆ្ងាញ់ទេនឹងចាំមាន version 3ប្លែកចាប់ផ្លែទៀតហើយមួយឆ្នាំដោតម្រងទៀតចាប់ដោតម្រងទៀតហើយជឿជាក់ថាសបាយជាងនេះទៀតឆ្នាំថ្មី2020បងសេដោតម្រងមុខឬដោតម្រងដងខ្លួនចាប់ដោហើយចាំអាយុ8 9ចាំដោហ្មងអរគុណច្រើនហើយពីកម្មវិធីក៏សូមអរគុណដោជីចានចា8បាទអរគុណពីកម្មវិធីក៏សូមអរគុណអ្នកជិះជើងសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលបានគាំទ្រជាមួយកម្មវិធីឆានទេរបស់ស្ថានទូតថោនតាំងពីសប្តាហ៍ដំបូងរហូតដល់ថ្ងៃនេះតាំងពីម៉ោងចាក់រហូតដល់ម៉ោងចប់ចា៎អ្វីដែលសំខាន់សូមប្រាប់ញាតិពុកម៉ែបងប្អូនទាំងអស់ក្នុងការបើកបរលើដងប្រទេសនានានៅក្នុងរាជធានីភ្នំពេញឬតាមបណ្ដាខេត្តសូមឲ្យគ្រប់ច្បាប់ចរាចរណ៍បើមិនយើងពាក់បើមិនយើងបើកឡានកុំភ្លេចការស្ដាក់ខ្សែកាបសុវត្ថិភាពប្រសិនបើយើងបើកម៉ូតូកុំភ្លេចការពាក់មួកសុវត្ថិភាពផងដែរមួយទៀតគាត់ពាក់មួកទៅថាគាត់ជិះបជ្រះចា៎អាចគ្រប់ច្បាប់ចរាចរណ៍បាទជួនកាលខាងគេដែលជីប្រកាន់ស្ដាំគេជីត្រូវហើយជួនកាលគាត់ស្ទះខាងនេះអញ្ចឹងគាត់ជីបជ្រៀតមកខាងខាងនេះប្រកាន់ស្ដាំនេះហើយតែអញ្ចឹងមួកជួយបានទេមួកជួយអត់បានទេបាទចាសូមជម្រាបថាឪពុកម្ដាយខំពពុះកូនមក9ខែ10ថ្ងៃចិញ្ចឹម3បាច់តម្រាំតែធំគ្រាន់តែប្រជាចរាចរអត់គ្រប់ខ្លួនស្ទប់បន្តិចធ្វើឲ្យបាត់បង់ជីវិតបាទចាគឺខាតខ្លួនណាស់ជាពិសេសគឺក្រុមគ្រួសារនិងពេលវេលាយើងបញ្ញាប់មែនតើអាត្រឡប់មកវិញអត់បញ្ញាប់ទេចាគឺអត់បញ្ញាប់ទេហើយចង់សួរអង្ក្រិនតិចមើលលីនចាអង្ក្រិនជិះទៅបើកឡានបើកអីពាក់ខ្សែក្រវ៉ាត់អីដូចគេដែរទេខ្ញុំបើកអត់បានខ្ញុំបានតែជីតែបើជីខ្ញុំពាក់ទោះបីពាក់ដល់អត់ដែរកកខ្ញុំក៏ខ្ញុំពាក់ដែរអត់ទេច្បាប់គេគេពាក់ហិតធម្មនេះឯងបើរៀបធម្មហ្នឹងឯងចាំបើខ្ញុំបានកំពួនខ្ញុំរត់មកតែនេះតែអាឆែអាអីកូនក្មេងអីកូនក្មេងលើអង្គុយលើហ្នឹងចុះចាហើយមួយទៀតចង់ដូចនំសមហ្នឹងបាទបើចង់បើកឡានមិនចង់បានឡានទេឡានកូនក្មេងអគុយហ្នឹងឡានអគុយវាបាក់រឿងអស់អគុយហ្នឹងអត់អស់ទេចូលតាចូលព្រឹងចុះនៅសុកសុកយើងជីទៅដល់ឯឡើងទីជួនបត់អីចឹងអរគុណបាទអរគុណឥឡូវចេះសុំសួរចំណាប់អារម្មណ៍របស់ក្រិនតិចបាទយ៉ាងម៉េចដែរបានចូលរួមនៅក្នុងកម្មវិធីឆ្ងាញ់ទេបាទមានអារម្មណ៍ថាសប្បាយរីករាយហើយវាប្លែកពីកម្មវិធីផ្សេងផ្សេងទៀតចឹងអ្វីដែលសាយយើងចុះមកដល់ដែនស្រុកភូមិផ្ទាល់ចឹងហើយយើងដូចថាយើងយួរខាងជំនាញជំនាញចុងភៅ
មកបាទធ្វើហើយហើយសំខាន់បងក្រឹកក៏សប្បាយចិត្តបានសំដាយសាច់រឿងខ្លីក្នុងថ្ងៃនេះចាហើយអញ្ចឹងទេបើបងប្អូនទាំងអស់គ្នាមានចំណាប់អារម្មណ៍ចាហាងនេះក្រិនចានៅផ្លឹក2004ក៏អញ្ជើញចាចូលទៅមានហូបច្រើនជួបគ្នាហាងនេះក្រិនមានសុខកាធីកាធីចំហុយប៉ុនកាធីហ្នឹងអត់ដែរនេះទេអត់ដែរកាធីចំទេដែរចំហុយខ្លួនឯងឲ្យគេហូបទេដែរចំ